សួស្តីប្រិយមិត្តដែលចូលចិត្តតាមដានការអានសិភៅទាំងអស់គ្នាថ្ងៃនេះផងដែរខ្ញុំសូមណែនាំបងប្អូនឲ្យស្គាល់សិភៅមួយក្បាលមានចំណងជើងថាឪពុកអ្នកមានបង្រៀនធុរៈជនត្រៀមខ្លួនធ្វើជាម្ចាស់ធុរកិច្ចដែលសិភៅនេះដែរនិពន្ធដោយលោករូបឺតធីគីយូសាគីប្រែសម្រួលដោយលោកកឹមចនាអានដោយខ្ញុំបាទសាំងសេងគួងរក្សាសិទ្ធដោយគ្រឹះស្ថានបោះពុំផ្សាយ Mindbooks ឪពុកអ្នកមានបង្រៀនធុរជនមេរៀនទី7វិសាលភាពកតបកិច្ចជាកត្តាកំណត់ផលិតផលជំពូកទី7តើត្រូវពង្រីកធុរកិច្ចខ្នាតតូចឲ្យទៅជាធុរកិច្ចខ្នាតធំដោយវិធីណាហើយអ្វីទើបធុរកិច្ចខ្នាតតូចភាគច្រើនមិនសូវរីកចម្រើនទៅជាធុរកិច្ចខ្នាតធំបានខ្ញុំសួរជាសំណួរដែលល្អព្រោះត្រីកោណ BI នៃធុរកិច្ចពួកគេនៅមិនទាន់រឹងពឹងគ្រប់គ្រាន់ឪពុកអ្នកមានឆ្លើយវាមិនមែនជារឿងងាយឡើយបើចង់ឈានពីផ្នែក S ទៅនៅក្នុងផ្នែក B ដោយត្រីកោណ BI មិនទាន់រឹងមាំនៅឡើយនោះអារម្មណ៍ក្រោយពីរងគ្រោះភ័យមានពាក្យនិយាយថាបើយើងសម្លឹងមើលទៅអតីតកាលវានឹងអធិប្បាយរឿងផ្សេងផ្សេងបានច្បាស់លាស់ជាងមានន័យថាអ្វីដែលកើតឡើងហើយនៅក្នុងអតីតកាលនោះបើយើងយកមករំលឹករឿងផ្សេងផ្សេងដែលកើតឡើងដោយឈរនៅលើគោលការណ៍ហេតុផលយើងក៏នឹងអាចយល់ដឹងពីវាបានកាន់តែច្បាស់ប្រៀបដូចបរាជ័យរបស់ខ្ញុំកាលពីអតីតកាលដូច្នោះដែរធុរកិច្ចផលិតកាបូបដាក់លុយស្បៃរបស់ខ្ញុំដួលរលំផ្ងាជើងបើសាកល្បងគិតវិភាគពីមូលហេតុនៃបញ្ហាដែលកើតឡើងទៅតាមវិធីត្រីកោណ BI និងគោលការណ៍ចរន្តប្រាក់4ផ្នែកវិញខ្ញុំក៏បានយល់កាន់តែច្រើនឡើងថាហេតុអីបានធុរកិច្ចរបស់ខ្ញុំคล้ายជាបែបនេះហេតុនេះឧបករណ៍ត្រីកោណ BI និងគោលការណ៍ចរន្តប្រាក់4ផ្នែកនេះគឺជាឧបករណ៍ដែលនាំយកមកវិភាគធុរកិច្ចបានល្អបំផុតវាប្រៀបដូចជាវ៉ែនតាពង្រីកឬជាកែវពង្រីកដែលសម្រាប់ត្រួតពិនិត្យមើលសុខភាពធុរកិច្ចនោះដូច្នោះដែរមើលឃើញច្បាស់ហើយថាភាពមិនកើតការនិងជោគជ័យដែលលឿនជ្រុលពេកធ្វើឲ្យខ្ញុំអស់រលែងពីខ្លួននៅមានរឿងដែលល្អនិងរឿងអាក្រក់ឆ្លងចូលមកក្នុងជីវិតខ្ញុំជាច្រើនរឿងខ្លះក៏ពិបាកធ្វើចិត្តទទួលយកដែរខ្ញុំមិនអាចបដិសេធកំហុសឆ្គងរបស់ខ្ញុំបានឡើយស្ថិតក្រោមភាពងងឹតនិងអ៊ូអាបជាមួយរឿងដែលកើតឡើងក្នុងធុរកិច្ចរបស់ខ្ញុំខ្ញុំសារល្បងនាំយកគោលការណ៍ចរន្តប្រាក់4ផ្នែកមកស្វែងរកហេតុផលទើបលន់មាត់ថាអូវាកើតឡើងព្រោះអ្វីទិដ្ឋភាពដែលខ្ញុំឃើញគឺប្រុសកំឡោះដ៏ឆ្មាងកន្ទ្រឹងម្នាក់ដែលទទួលជោគជ័យក្នុងជីវិតលឿនជ្រុលពេកនិងដោយភាពដែលមិនទាន់ដឹងក្តីពេញលេញប្រៀបដូចជាការហុចស្រាបៀរឲ្យមួយកែសព្រមជាមួយឡានស្ពណ៌មួយគ្រឿងទៅឲ្យក្មេងស្ទីវម្នាក់ហើយស្រែកប្រាប់ថាចូលកុំប្រហែសដូច្នោះដែរក្នុងឆ្នាំ1976ខ្ញុំជាមួយឡារីយើងទាំងពីរនាក់ជាខ្លានឹងគ្នាការពីធ្វើការនៅស៊ីរ៉ុកយើងស្ថិតនៅក្នុងលំដាប់ជើងខ្លាំងនៃក្រុមលក់ហើយយើងជឿជាក់ក្នុងចិត្តថាយើងច្បាស់ជាធ្វើធុរកិច្ចរបស់ខ្លួនបានល្អដូចគ្នានឹងការងារនៅស៊ីរ៉ុកមិនខានយើងកំពុងតែគិតថាពួកយើងគឺ Evil Clevel ដែលកំពុងបើកម៉ូតូប្រថុយគ្រោះថ្នាក់ហោះរំលងភ្នំ Grand Canyon ដូច្នេះ Evil Greenwell ជាអ្នកជិះម៉ូតូហោះប្រថុយគ្រោះថ្នាក់លំដាប់ប្រវត្តិសាស្ត្ររបស់ជនជាតិអាមេរិកដែលគេស្គាល់ច្បាស់ក្នុងរហស្សនាមថាកំពូលប្រឈមនឹងមច្ចរាជគេមានឈ្មោះល្បីក្នុងកំឡុងឆ្នាំ1965ដល់ឆ្នាំ1980យើងជឿជាក់ក្នុងចិត្តថាយើងអាចហក់រំលងពីមនុស្សផ្នែក A ទៅធ្វើជាមនុស្សក្នុងផ្នែក B បានតែម្ដង
ជំនួសការរៀនសូត្រជាបណ្ដាបណ្ដាពីផ្នែកអេសជាមុនបន្ទាប់ពីនោះចាំអភិវឌ្ឍទៅជាមនុស្សក្នុងផ្នែក B Evil Clivel មានឆ័ត្រយោងនៅលើម៉ូតូរបស់គេដើម្បីការពារហេតុចៃដន្យដែលអាចកើតឡើងស្មានមិនដល់តែពួកយើងមិនបាននឹកដល់ការប្រថុយប្រឋានអ្វីឡើយចំពោះការសម្រេចចិត្តក្នុងគ្រានោះនៅក្នុងសភាពពិតវិញវាមិនមែនដូច្នេះឡើយជាជាងឲ្យពួកយើងនឹងធ្វើដោយ Evil Clivel តែយើងបែរជាខ្លាចទៅជាដូចឆ្កែព្រៃ Wiley E. Coyote ដែលកំពុងរត់ដេញតាមចាប់សត្វចាប់Road Runner ទៅវិញ Wiley E. Coyote និង Road Runner គឺជាតួអង្គគូសត្រូវនឹងគ្នាដែលរត់ដេញចាប់គ្នាពេញមួយសាច់រឿងក្នុងខ្សែភាពយន្តតុក្កតាកំពូល Classic មួយរបស់ Warner Brother ដោយសត្វចាប់ Road Runner នោះមិនចេះនិយាយទេតែមានសម្លេងដែលជាអត្តសញ្ញាណរបស់ខ្លួនគឺបិបបិបនៅពេលដែលពួកយើងភ្ញាក់រលឹកខ្លួនយើងកំពុងស្ថិតនៅលើមាត់ជ្រោះបាត់ទៅហើយទាំងដែលយើងមើលឃើញថាខាងក្រោមនោះគឺភាពទទេស្អាតតែយើងងាកខ្លួនលែងតន់ទៅហើយយើងបានជួបនៅអារម្មណ៍នោះក្នុងចន្លោះឆ្នាំ1978ដល់ឆ្នាំ1979យើងហក់លោតលឿនជ្រុលពេកដោយនឹកសង្ឃឹមថានឹងទៅឲ្យដល់ផ្នែក B ឲ្យបានលឿនបំផុតតែយើងធ្វើបានត្រឹមតែប៉ះជាជាប៉ុណ្ណោះភាពកណ្ដោចកណ្ដែងទទេស្អាតវាពិតជាឈឺចាប់នឹងហួសពេលត្រឡប់ក្រោយទៅហើយពួកយើងបណ្ដៃបណ្ដោយមិនព្រមរៀនយល់ដឹងពីត្រីកោណ BI ឲ្យច្បាស់ជាមុនទោះជាថ្ងៃនេះយើងថយពេលវេលាត្រឡប់ទៅវិញមិនបានតែអារម្មណ៍នោះនៅតែស្ថិតជាប់នៅក្នុងចិត្តជានិច្ចខ្ញុំដឹងច្បាស់ថាការដែលសត្វចាប់ Road Runner ស្រែកចំអកឲ្យឆ្កែព្រៃ Coyote ថាពីពីនោះតើវាមានអារម្មណ៍ដូចម្ដេចហើយជួនកាលបរាជ័យអាចជាចំណុចចាប់ផ្ដើមដ៏ល្អនៅចន្លោះឆ្នាំ1979និងឆ្នាំ1981ខ្ញុំមានអារម្មណ៍ថាខ្លួនឯងនឹងមានតួនាទីដូច NTSB National Transportation Safety Board គឺគណៈកម្មការសវត្ថិភាពខាងកិច្ចការគមនាគមន៍ជាតិជាអង្គភាពប្រតិបត្តិការដែលមានតួនាទីស៊ើបអង្កេតអាកាសយានឧបតហេតុនៃការហោះហើរពាណិជ្ជកម្មរបស់សហរដ្ឋអាមេរិកដែលនៅចាំត្រួតពិនិត្យរោគមូលហេតុឧបតវហេតុខាងយន្តហោះស្រដៀងគ្នានឹងខ្ញុំដែលត្រូវតែរោគមូលហេតុបរាជ័យក្នុងធុរកិច្ចដំបូងរបស់ខ្ញុំឲ្យឃើញដូច្នោះដែរជីវិតក្នុងវិស័យធុរកិច្ចរបស់ខ្ញុំនឹងមិនបញ្ឈប់ត្រឹមនេះទេពេលភាគហ៊ុន2នាក់បំបែកគ្នាទៅសាងធុរកិច្ចថ្មីខ្ញុំបានភាគហ៊ុនថ្មី2នាក់ទៀតចូលមកជំនួសម្នាក់ក្នុង2នាក់នោះជាបងប្រុសបង្ការរបស់ខ្ញុំគឺចនសំណាងល្អណាស់ដែលចនមានសមត្ថភាពក្នុងការធ្វើធុរកិច្ចនិងមានសីលធម៌មឹងម៉ាត់យើងរួមគ្នាសាងធុរកិច្ចឡើងជាថ្មីម្ដងទៀតដោយលើកនេះយើងត្រូវបែរត្រឡប់មកចាប់ផ្ដើមសាងធុរកិច្ចដែលមានខ្នាតតូចជាមុនមានន័យថាយើងត្រូវផ្លាស់ចេញពីមនុស្សផ្នែក B មកនៅផ្នែក S វិញឆ្នាំ1981យើងមានឱកាសបានរួមវិនិយោគទុនជាមួយស្ថានីយវិទ្យុក្នុងតំបន់ដើម្បីគិតស្វែងរកនឹងផលិតមុខទំនិញផ្សេងៗស្ថិតក្រោម brand 98រកដោយមានទំនិញសំខាន់គឺអាវយឺតពណ៌ខ្មៅ screen ដោយ logo ពណ៌ក្រហមនិងសយ៉ាងកាចកាច steel rock car 98រក SM Honolulu នៅ Honolulu
យើងមានហាងដាក់លក់ដើម្បីបញ្ចេញទំនិញចរន្តពេញនិយមកើនឡើងយ៉ាងឆាប់រហ័សដល់ថ្នាក់ដែលថាមានក្មេងៗជំទង់ជាច្រើនពាន់នាក់ត្រូវឈរបន្តកន្ទុយគ្នាដើម្បីចាំទិញទំនិញត្រឹមតែពេលវេលាមិនយូរប៉ុន្មានយើងក៏លក់ទំនិញដែលជាអាវយឺតនិងទំនិញផ្សេងផ្សេងទៀតបានជាច្រើនម៉ឺនឈុតយើងចម្រើនលូតលាស់រហូតដល់ទប់លែងឈ្នះទំនិញរបស់យើងចាប់ផ្ដើមទទួលការពេញនិយមចេញឈ្មោះទៅរកបរទេសមួយក្នុងចំណោមនោះគឺប្រទេសជប៉ុនយើងមានហាងតូចមួយដែលដាក់លក់ទំនិញ brand 98រកហើយបានទទួលការពេញនិយមពីសំណាក់ក្មេងជំទង់ម្ចាស់ស្រុកយ៉ាងខ្លាំងខ្ញុំនិងដៃគូភិហ៊ុនមានសេចក្តីសុខខ្លាំងណាស់ដែលបានឃើញជោគជ័យរបស់ក្រុមហ៊ុនខ្ញុំយករឿងនេះទៅនិយាយឲ្យឪពុកអ្នកមានស្ដាប់ខ្ញុំចង់ឲ្យគាត់ដឹងថាខ្ញុំសប្បាយចិត្តណាស់ដែលឃើញក្រុមហ៊ុនរីកចម្រើនទៅក្រៅប្រទេសបានឪពុកអ្នកមានបានដាស់តឿនសតិខ្ញុំម្ដងទៀតថាអ្វីដែលកូនធ្វើវានឹងឆ្លុះបញ្ចាំងពីធាតុពិតរបស់កូនដូច្នេះចូលស្មោះត្រង់ជាមួយអ្វីដែលខ្លួនកំពុងធ្វើកុំឆ្លក់វង្វេងនឹងជោគជ័យឲ្យសោះខ្ញុំក៏ដឹងខ្លួនថាខ្ញុំនៅមិនទាន់ដល់ចំណុចដែលអាចហៅបានថាទទួលជោគជ័យនៅឡើយទេវានៅមានវិញ្ញាសានិងការងារដែលត្រូវធ្វើជាច្រើនទៀតពិតណាស់ថាវានៅមិនទាន់ដល់គោលដៅដែលខ្ញុំកំណត់ទុកនៅឡើយទេ brand 98រកបានទទួលការពេញនិយមជាបន្តបន្ទាប់ពេញ16ខែវាសាងប្រាក់ចំណូលយ៉ាងច្រើនដល់ខ្ញុំនិងក្រុមហ៊ុនត្រឹមតែធុរកិច្ចនេះតែមួយក៏ខ្ញុំអាចសងបំណុលនិងបង់ពន្ធដែលខ្ញុំនៅជំពាក់បានជាង700,000ដុល្លារទីបំផុតពេលទូទាត់លាត់បំណុលអស់ហើយទោះជាប្រាក់ចំណូលរបស់ខ្ញុំស្ទើរតែមិននៅសល់ក៏ដោយតែរឿងនឹងមិនមែនជាបញ្ហាទេព្រោះអ្វីដែលខ្ញុំបានទទួលមកវិញគឺបទពិសោធន៍នៃការសាងត្រីកោណ BI ក្នុងធុរកិច្ចដែលមានគុណតម្លៃខ្ពស់ជាងខ្ញុំចាប់ផ្ដើមមានអារម្មណ៍ដឹងបានថាខ្ញុំងើបឡើងវិញម្ដងទៀតបានហើយអនាគតដែលល្អកំពុងរង់ចាំខ្ញុំត្រូវតែបោះជំហានតទៅមុខក្នុងឆ្នាំដដែលនោះជោគជ័យរបស់ខ្ញុំជាមួយ brand 98 rock បានលឺទៅដល់ត្រចៀកក្រុមការងារវង់តន្ត្រី rock ដ៏ល្បីឈ្មោះ Pink Floyd ពួកគេត្រូវការឲ្យខ្ញុំរួមការងារជាមួយគេក្នុងការផលិតនិងស្វែងរកមុខទំនិញដែលតាក់ទងនឹង album ឈុតថ្មីដែលមានឈ្មោះថា The Wall ឱកាសលើកនេះមិនមែនជារឿងចៃដន្យឡើយតែវាជាលទ្ធផលមកពីភាពឧស្សាហ៍ព្យាយាមកន្លងមកបទសាឡបងត្រីកោណ BI នៃធុរកិច្ចថ្មីកំពុងតែចាប់ផ្ដើមម្ដងទៀតហើយយើងកំពុងរីកធំធាត់ពីក្រុមហ៊ុនខ្នាតតូចឆ្ពោះទៅក្រុមហ៊ុនដែលមានកម្រិតកាន់តែធំជាងមុនហើយជោគជ័យជាមួយ Pink Floyd មានដំណើរការទៅមុខយ៉ាងរលូនក្រុមហ៊ុនតូចមួយរបស់ខ្ញុំនៅ Honolulu ចាប់ផ្ដើមសង្កត់ធ្ងន់លើធុរកិច្ចតាក់ទងនឹងការផលិតនិងស្វែងរកមុខទំនិញសម្រាប់វង់តន្ត្រី Rock Knroll តែម្យ៉ាងគត់មិនយូរប៉ុន្មានយើងក៏ខ្លាចទៅជាទីចាប់អារម្មណ៍របស់ក្រុមតន្ត្រី Rock ផ្សេងៗទៀតដូចជាក្រុមតន្ត្រី Rock ដ៏ល្បីឈ្មោះ Durang Helen ជាដើមបន្ទាប់ពីនោះមកធុរកិច្ចខ្ញុំក៏ចម្រើនរុងរឿងដល់កំពូលទន្ទឹមគ្នានេះក្នុងឆ្នាំ1982គឺជាចំណុចចាប់កំណើតរបស់ MTV ដែលបានទទួលការពេញនិយមយ៉ាងទូលំទូលាយទស្សនិកជនដ៏ច្រើនមហាសាលអាចទស្សនាវីដេអូចម្រៀងបានតាមរយៈទូរទស្សន៍នៅក្នុងប្រទេស Rock and Roll ដ៏ចម្រើនលូតលាស់ឡើងយ៉ាងឆាប់រហ័សព្រមជាមួយការស្លាប់ទៅជាបណ្ដាបណ្ដារបស់ភ្លេង Disco ដោយទេវតាមានភ្នែកអញ្ចឹងដែរដែលធុរកិច្ចរបស់ខ្ញុំចាប់កំណើតមកចំកន្លែងចំពេលវេលា
តែបញ្ហាគឺដោយតម្រូវការមុខទំនិញដែលកើនឡើងច្រើនធ្វើឲ្យចំនួនផលិតកើនខ្ពស់ឡើងរហូតលើសពីកម្រិតសមត្ថភាពរបស់យើងដោយសារតែថ្លៃបញ្ជីស្នាមផ្សេងៗតាមដំណាក់កាលរបស់រដ្ឋការថ្លៃពលកម្មថ្លៃចាយវាយពាក់ព័ន្ធនឹងរោងចក្រការផលិតមានការកើនឡើងរហូតលែងអាចជៀសបានដែលខ្ញុំត្រូវតែរើមូលដ្ឋានផលិតឆ្ពោះទៅកាន់ទ្វីបអាស៊ីវិញម្ដងអស់រយៈពេលជាង6ខែតែយើងទាំង3នាក់នាំគ្នាធ្វើការយ៉ាងធ្ងន់ធ្ងរទាំងយប់ទាំងថ្ងៃដើម្បីការងាររើមូលដ្ឋានផលិតកម្មឆ្ពោះទៅទ្វីបអាស៊ីខ្ញុំប្រចាំការនៅញូវយ៉កនិងសាន់ហ្វ្រាន់ស៊ីកូដេវភៀកហ៊ុនម្នាក់ទៀតប្រចាំការនៅតៃវ៉ាន់និងកូរ៉េខាងត្បូងចំណែកជនបងប្រុសខ្ញុំប្រចាំការនៅហូណូលូលូពួកយើងនាំគ្នាធ្វើការម្នាក់មួយជ្រុងនៃពិភពលោកដែលម៉ោងពេលខ្លះខុសគ្នាភៀកច្រើនយើងតាក់ទងគ្នាតាមទូរស័ព្ទវាជាយុគសម័យមុនដែលទូរស័ព្ទដៃនិងអ៊ីមែលត្រូវបានគេនិយមប្រើពួកយើងដឹងខ្លួនច្បាស់ថាយើងកំពុងសាងត្រីកោណ BI នៃធុរកិច្ចដែលមានទំហំធំជាងមុនយើងដាក់ភ្នាល់ជោគជ័យនេះជាមួយប្រាក់ចំណូលដ៏ច្រើនមហាសាលដែលនឹងហូរចូលមកនៅពេលនោះធុរកិច្ចថ្មីរបស់ខ្ញុំនៅមិនទាន់ស្រួលបួលប៉ុន្មានទេទើបខ្ញុំមិនសូវមានពេលបានចូលទៅប្រឹក្សាជាមួយឪពុកអ្នកមានការដែលជាប់រវល់និងងាកខ្លួនមិនរួចរហូតពិបាកទៅណាមុខណានោះខ្ញុំគិតថាឪពុកអ្នកមានមុខជាមិនសូវជាពេញចិត្តប៉ុន្មានឡើយតាមពិតទៅបើថយត្រឡប់ទៅពេលដែលខ្ញុំសាងធុរកិច្ចកាបូបស្បែកហើយបរាជ័យនោះឪពុកអ្នកមានក៏ព្យាយាមផ្ដល់នៅដំបូងមានមុនពេលដែលធុរកិច្ចហួសពេលនឹងកែកនដែរតែខ្ញុំបែរជាគ្មានពេលវេលាទៅវិញរួចក៏ឆ្លោះឆ្លើយទៅរហូតដល់ពេលនេះខ្ញុំមានអារម្មណ៍ដឹងថាឪពុកអ្នកមានក៏នៅតែនឹងបារម្ភអំពីខ្ញុំជានិច្ចទោះជាធុរកិច្ចកំពុងចម្រើនទៅមុខយ៉ាងល្អក៏ដោយបើងាកត្រឡប់ទៅមើលនៅអ្វីដែលខ្ញុំនិងភៀកហ៊ុន3នាក់ទៀតរួមគ្នាសាងធុរកិច្ចនេះមកយើងនឹងមើលឃើញបានថាវាជាបទពិសោធន៍ដែលមានតម្លៃបំផុតជួយឲ្យពួកយើងរៀនសូត្រនិងអភិវឌ្ឍខ្លួនឯងបានច្រើនក្នុងវិស័យធុរកិច្ចយើងធ្វើឲ្យវាសម្រេចបានពិតមែនបើសម្លឹងមើលតាមរយៈតួលេខលទ្ធផលប្រកបការងារនោះត្រីកោណ BI របស់យើងរឹងមាំហួសពីការស្មានមើលទៅប្រៀបដូចជាថាពេលនេះគ្រប់យ៉ាងកំពុងមានដំណើរការទៅយ៉ាងល្អបំផុតរាប់តាំងពីពេលដែលយើងជួបគ្នារើមូលដ្ឋានផលិតកម្មឆ្ពោះមកអាស៊ីនេះខ្ញុំក៏មិនដែលបានចេញពីសាន់ហ្វ្រាន់ស៊ីស្កូឬញូវយ៉កសោះឡើយថ្ងៃមួយដែលបបួលខ្ញុំទៅមើលរោងចក្រផលិតកម្មនៅកូរ៉េខាងត្បូងនិងតៃវ៉ាន់ដោយដែលខ្ញុំបានរៀបរាប់រួចទៅហើយនៅក្នុងជំពូកខាងដើមអំពីទិដ្ឋភាពដែលខ្ញុំបានឃើញគឺការប្រើកម្លាំងពលកម្មកុមារក្នុងសភាពរោងចក្រនរោខ្ញុំចាប់ផ្ដើមរំលឹកឡើងវិញក្នុងការចង់ដកថយចេញពីធុរកិច្ចនេះចាប់តាំងពីថ្ងៃនោះមកកាតព្វកិច្ចបានសម្រេចហើយក្នុងយន្តហោះក្នុងកំឡុងពេលធ្វើដំណើរត្រឡប់ពីអាស៊ីឆ្ពោះទៅហាវ៉ៃខ្ញុំគិតពិចារណាឡើងវិញពីរឿងផ្សេងផ្សេងដែលឆ្លងកាត់ក្នុងជីវិតឆ្នាំ1974ជាថ្ងៃដែលខ្ញុំសម្រេចចិត្តចូលធ្វើការនៅស៊ីរ៉កដើម្បីរៀនសូត្រពីការងារលក់ឆ្នាំ1976ខ្ញុំនឹងសម្លាញ់ឡារីសម្រេចចិត្តសំឈប់ពីការងារនៅស៊ីរ៉កហើយសាងធុរកិច្ចកាបូបដាក់លុយស្បែកធុរកិច្ចចម្រើនរុងរឿងដល់ថ្នាក់បានចុះផ្សាយនៅក្នុងទស្សនាវដ្ត GQ Runner World និង Playboy ដែលទោះជាវារីកធំធាត់ខ្ពស់បំផុតមែនតែក៏ទីបំផុតក៏ត្រូវដួលរលំខ្ញុំធ្លាក់ខ្លួនលំបាកជាខ្លាំងជាមួយបរាជ័យពិបាកនិយាយជាមួយក្រុមគ្រួសារមិត្តភ័ក្តិនិងម្ចាស់បំណុលខ្លាំងណាស់
ទីបំផុតធុរកិច្ចក៏ត្រូវបិទទ្វារខ្ញុំនៅចាំមេរៀនដែលឪពុកអ្នកមានបង្រៀននៅពេលនោះយ៉ាងច្បាស់ពេលនឹកដល់ Deb និង John ខ្ញុំក៏ត្រូវតែញញឹមគ្រប់ពេលយើងរួមគ្នាសាងធុរកិច្ចជាមួយគ្នាម្ដងទៀតជោគជ័យនៃ98 Rock MTV និង Rock and Roll ធ្វើឲ្យយើងអាចពិសោធន៍បានថាយើងសាងវាបានដោយដៃទាំងពីររបស់យើងលុយកាក់មាសប្រាក់ហូរហៀរចូលមកមិនដាច់ខ្ញុំតែងប្រាប់ខ្លួនឯងជានិច្ចថាខ្ញុំធ្វើបានហើយខ្ញុំស្ដារធុរកិច្ចឲ្យត្រឡប់មករុងរឿងវិញបានហើយខ្ញុំត្រឡប់មកអស់ចាម្ដងទៀតហើយតើហេតុអីខ្ញុំត្រូវឈប់ភាពមានបានកំពុងរងចាំខ្ញុំខ្ញុំលះបង់ជាមួយវាមកច្រើនមកហើយថ្ងៃនេះសុបិនក៏ខ្លាចជាការពិតហើយនៅពេលនោះសំឡេងបេះដូងគិតតែពីប្រាប់ខ្ញុំថាកុំឈប់ត្រូវតែទៅមុខបន្តទៅទៀតមិនមែនជារឿងងាយក្នុងការដកខ្លួនក្នុងខណៈដែលនៅមានប្រាក់ចំណូលចូលមកយ៉ាងជាប់លាប់នោះឡើយខ្ញុំប្រាប់ពេលវេលាជាច្រើនខែក្នុងការគិតត្រិះរិះឡើងវិញពីអ្វីដែលជាជំទាស់ក្នុងចិត្តគ្រប់ពេលដែលខ្ញុំបានទទួលសាច់ប្រាក់និងប្រាក់បុណាពីធុរកិច្ចវាធ្វើឲ្យខ្ញុំមានអារម្មណ៍ថាចង់តែធ្វើតទៅទៀតខ្ញុំខំតាំងស្មារតីហើយងាកមកគិតឡើងវិញពីកតបកិច្ចរបស់ខ្លួនម្ដងទៀតថាតើអ្វីទៅដែលជាហេតុផលឲ្យខ្ញុំឈានចូលមកក្នុងពិភពធុរកិច្ចខ្ញុំឆ្លើយទៅខ្លួនឯងវិញថាខ្ញុំត្រូវការរៀនសូត្រពីត្រីកោណ BI នៃធុរកិច្ចបាទអញ្ចឹងបង្ហាញថានៅពេលនេះខ្ញុំក៏បានធ្វើវាសម្រាប់ហើយតាខ្ញុំនៅបានបង្ហាញឲ្យឃើញផងដែរថាខ្ញុំអាចនៅរស់បានក្នុងពិភពនៃការប្រកួតប្រជែងខាងធុរកិច្ចនេះបានតែអ្វីដែលខ្ញុំមិនត្រូវការនោះគឺការស្ថិតនៅក្នុងសភាពនេះតទៅទៀតព្រោះពិភពនៃការប្រកួតប្រជែងវាកាចសាហាវខ្លាំងណាស់ខ្ញុំមិនចង់ឃើញការប្រើកម្លាំងពលកម្មកុមារនៅក្នុងរោងចក្រដែលមានស្ថានភាពបរិស្ថានអាក្រក់បែបនេះឡើយនៅទីបំផុតក្នុងកំឡុងចុងឆ្នាំ1983ខ្ញុំក៏សម្រេចចិត្តឈប់ខ្ញុំប្រាប់ Deb និង John ថាខ្ញុំត្រូវការដកខ្លួនចេញពីធុរកិច្ចនិងមិនត្រូវការបែងប្រាក់ចំណេញអ្វីៗទៀតឡើយព្រោះខ្ញុំបានមកគ្រប់គ្រាន់ហើយជួបគីមលើកដំបូងក្នុងកំឡុងពេលមួយខ្ញុំព្យាយាមស្វែងរកខ្លួនឯងដើម្បីផ្លាស់ប្ដូរជីវិតទៅក្នុងសភាពដែលល្អប្រសើរឡើងយប់មួយនៅក្នុង Disco Dog ឆ្នេរ Waikiki រដ្ឋ Hawaii នោះគឺជាថ្ងៃដែលខ្ញុំបានជួបគីមជាលើកដំបូងក្នុងរាត្រីនោះខ្ញុំពាក់អាវដៃវែងយ៉ាងសង្ហាព្រមជាមួយស្បែកជើងរាំ Disco តែមើលទៅដូចជានាងមិនសូវចាប់អារម្មណ៍ខ្ញុំប៉ុន្មានទេការនោះខ្ញុំក៏មិនខ្វល់អ្វីដែរព្រោះនៅទីនោះមានស្រីស្អាតច្រើនស្រាប់ហើយដោយហេតុផលអ្វីម្យ៉ាងបន្ទាប់ពីត្រឡប់មកពីអាស៊ីវិញរូបភាពរបស់គីមក៏លេចផ្លាតឡើងនៅក្នុងខួរក្បាលខ្ញុំសារជាថ្មីខ្ញុំព្យាយាមតាក់ទងសុំស្គាល់នាងនិងបបោលនាងទៅដើរលេងខ្ញុំទូរស័ព្ទទៅនាងផ្ញើបាច់ផ្កាទៅជូននាងតែនាងបែរជាបដិសេធខ្ញុំអស់រយៈពេល76ខែដែលខ្ញុំគិតតែពីតាមនាងយ៉ាងស្អិតតែក៏មិនបានលទ្ធផលអ្វីទាំងអស់ខ្ញុំព្យាយាមប្រើតិចនិចសម្រាប់ការលក់ដែលបានមកពីការធ្វើជា Salesman មកប្រើដូចជាតិចនិច Puppy Dog និង Colombo ជាដើមតែក៏នៅតែមិនបានផលជាដដែលកំណត់សម្គាល់អ្នករៀបរៀងតិចនិចការលក់បែប Puppy Dog ជាតិចនិចសម្រាប់ការលក់ដែលធ្វើឲ្យអតិថិជនបានសាកល្បងប្រើមុខទំនិញមុននឹងសម្រាប់ចិត្តទិញដោយលើកឧទាហរណ៍ថាបើមុខទំនិញគឺកូនសុខណក់មុខមាត់គួរឲ្យស្រឡាញ់ជួនកាលជាការពិបាកដែលអតិថិជនសម្រាប់ចិត្តចំណាយលុយភ្លាមៗទិញកូនសុណក់នោះទៅចិញ្ចឹមព្រោះមិនដឹងពីឧបនិស្ស័យថាត្រូវគ្នាឬមិនត្រូវ
ឬដោយហេតុផលផ្សេងៗទើបម្ចាស់ហាងលើកសំណើឲ្យអតិថិជនទទួលយកកូនសុណកទៅចិញ្ចឹមហ្វ្រីតែម្ដងនិងអាចដូរវិញបានបើមិនពេញចិត្តដោយមិនអស់ថ្លៃចាយវាយអ្វីទាំងអស់ព្រោះម្ចាស់ហាងដឹងស្រេចទៅហើយថាអតិថិជនលងស្នេហ៍កូនសុណកគួរឲ្យស្រឡាញ់រួចទៅហើយដោយសារតែការរស់នៅជាមួយគ្នាក្តីស្រឡាញ់ការពិបាកយកទៅយកមកនិងហេតុផលផ្សេងផ្សេងនៅទីបំផុតអតិថិជនក៏ត្រូវតែសម្រេចចិត្តទិញទំនិញនោះដដែលដូច្នេះតិចនិចនេះនឹងធ្វើឲ្យសម្រេចការលក់បានដោយងាយពេលខ្លះអ្នកអាចធ្លាប់បានឮ slogan ការលក់ដែលថាសាកល្បងប្រើហ្វ្រីមុននឹងសម្រេចចិត្តទិញតិចនិចការលក់បែប Colombo ជាគោលការណ៍សួរសំណួរដើម្បីចាប់តម្រូវការពិតប្រាកដរបស់អតិថិជនដោយត្រូវសួរសំណួរត្រង់ទៅត្រង់មកក្នុងកំឡុងពេលអតិថិជនគ្មានសម្ពាធដោយអាចនាំជជែកពីរឿងផ្សេងផ្សេងហើយងាយមុខសួរសំណួរទាក់ទងនឹងមុខទំនិញវិញដូចជាសួរថាសុំទោសសុំសួរបន្តិចថាតើអ្វីដែលជាការសម្រេចចិត្តថាអ្នកនឹងទិញឬមិនទិញនោះឬលោកគិតថាអ្វីទៅដែលសំខាន់បំផុតសម្រាប់លោកតើតម្លៃឬគុណភាពដោយជាទូទៅវិញបើអតិថិជនគិតថាកំពុងតែស្ថិតក្នុងកំឡុងការឃោសនាដើម្បីលក់នោះនឹងធ្វើឲ្យអតិថិជនមិនបង្ហាញពីតម្រូវការពិតប្រាកដចេញមកឡើយដូច្នេះតិចនៃ Colombo នឹងជួយឲ្យសម្រេចការលក់បានឆាប់រហ័សទីបំផុតខ្ញុំសាកល្បងប្រើអស់ក្បាច់គ្រប់យ៉ាងហើយខ្ញុំសម្រេចចិត្តឈប់ធ្វើខ្លួនជាកូនទាអ្នកលក់ដែលចាំតែដើរតាមសុំស្នេហ៍នារីនារីតទៅទៀតខ្ញុំចង់សាកល្បងវិធីបែបទីផ្សារដែលខ្ញុំធ្លាប់រៀនមកវិញម្ដងថាតើវាបានផលដែរឬទេគោលការណ៍ដំបូងរបស់ទីផ្សារគឺសិក្សាពីទង្វើរបស់អតិថិជនប្រៀបដូចជាដឹងពីខ្លួនឯងដឹងពីសត្រូវប្រយុទ្ធ100ដងឈ្នះ100ដងដូច្នោះដែរខ្ញុំព្យាយាមដាក់សំណួរជាមុនថាតើគឹមជានរណានៅទីណាជាមនុស្សដូចម្ដេចខ្ញុំត្រូវតែដឹងពីរឿងរ៉ាវដែលតាក់ទងនឹងរូបនាងទាំងអស់ឲ្យបានខ្ញុំចាប់ផ្ដើមសួរបុរសជាមិត្តភក្តិរួមការងាររបស់នាងម្នាក់ខ្ញុំនិយាយរឿងទាំងអស់ឲ្យគេស្ដាប់គេគិតតែពីសើចនៅអ្វីដែលខ្ញុំធ្វើគេប្រាប់ថាឈប់តាមស្នេហ៍គេទៅអ្នកកំឡោះអើយដឹងទេថាមានកំឡោះមុខញ៉ែនាងមិនដឹងជាប៉ុន្មានអ្នកទេក្នុងមួយថ្ងៃមានសម្បត្តិបាច់ផ្កាទូរស័ព្ទមិនចេះឈប់ឈរឡើយណែមិនប្រកបដែរណាបើលើកទូរស័ព្ទទៅនាងអាចមិនទាំងចាំសំឡេងលោកផងខ្ញុំភ័ន្តភាំងជាមួយចម្លើយបានត្រឹមតែអោនមកចុះខ្ញុំដាក់ឈ្មោះកាតរបស់ project នេះថាគីមដោយក្តីនឿយហត់ជាមួយរឿងនេះខ្ញុំមានឱកាសបានញ៉ាំបាយថ្ងៃត្រង់ជាមួយ physics មិត្តភ័ក្តិរបស់ខ្ញុំក៏រៀបរាប់ឲ្យនាងស្ដាប់ពីរឿងខ្ញុំជាមួយគីមខ្ញុំប្រាប់នាងថាមើលទៅការងារវិភាគពីទង្វើអតិថិជនរបស់ខ្ញុំប្រហែលជាប្រាការមិនបានទេហ្វីស៊ីប្រាប់ថាអាលោកអដឹងទេឬថានោណាជាសម្លាញ់ចិត្តដិតរបស់គីមនោះអដឹងទេខ្ញុំឆ្លើយដែលងឿងឆ្ងល់នាងអស់សម្លាញ់សម្លាញ់ដ៏ចិត្តដិតរបស់គីមគឺសង្សារចាស់របស់លោកនឹងណាខារ៉ែននោះអីថាម៉េចខារ៉ែនហើយនិយាយកុហកខ្ញុំទេដឹងខ្ញុំស្ទុះទៅអោបវិសិសព្រមទាំងថើបមួយខ្សើតយ៉ាងវែងបង្ហាញពីក្តីត្រេកអរខ្ញុំត្រឡប់មកការិយាល័យវិញហើយទូរស័ព្ទរកខារ៉ែនភ្លាមសម្ព័ន្ធភាពរបស់ខ្ញុំនិងខារ៉ែនលែងមានរឿងទាស់ចិត្តគ្នាអ្វីទៀតហើយខ្ញុំរៀបរាប់រឿងគីមឲ្យនាងស្ដាប់ខ្ញុំរាប់អំពីក្តីព្យាយាមអស់ពេល6ខែកន្លងនេះនាងគិតតែពិសោចឥតឈប់ចុងក្រោយនាងសួរខ្ញុំថាលោកត្រូវការឲ្យខ្ញុំធ្វើយ៉ាងម៉េចខ្ញុំគិតថាការសាកល្បងប្រើតិចនិចលក់តិចនិចទីផ្សាររួចមកហើយក៏នៅតែមិនបានលទ្ធផលសោះក
្បាច់ចុងក្រោយនេះគួរតែប្រើតិចនិចបុគ្គលិកយោងហើយត្រូវហើយខ្ញុំត្រូវតែសុំឲ្យនាងណែនាំខ្ញុំឲ្យស្គាល់គ្នាជាមួយគឹមលោកចង់បានយ៉ាងម៉េចសំឡេងនាងចាប់ផ្ដើមមាំខ្ញុំដឹងណាថាលោកត្រូវការឲ្យខ្ញុំជួយណែនាំឲ្យគឹមស្គាល់ហេតុអីគ្រាន់តែណាត់ដើរលេងលើកដំបូងជាមួយគឹមប៉ុណ្ណឹងក៏មិនហ៊ានសួរដែរវាចេះតែយ៉ាងម៉េចត្រូវហើយហេះហេះក៏មកពីខ្ញុំធ្លាប់ជាលេះលំដាប់លេខ1នឹងណាបានជាមិនហ៊ាននោះខ្ញុំឆ្លើយបែបកំ plaign លេងតែ Karen មិនកំ plaign ជាមួយខ្ញុំទេអូខេនាងឆ្លើយខ្ញុំនឹងសាកលមើលតែខ្ញុំសូមប្រាប់លោកជាមុនថាលើកនេះតែម្ដងគត់ហើយជាលើកចុងក្រោយគ្មានតទៅទៀតទេដឹងទេ Karen ណែនាំខ្ញុំឲ្យគឹមស្គាល់យ៉ាងសុទ្ធចិត្តប្រមាណជា6សប្ដាហ៍បន្ទាប់ពីនោះមកពេលវេលារបស់យើងក៏ត្រូវគ្នាល្មមដែរយើងណាត់គ្នាដើរលេងលើកដំបូងខ្ញុំនៅចាំថ្ងៃនោះបានច្បាស់ណាស់គឺថ្ងៃ19កុម្ភៈឆ្នាំ1984ការចាប់ផ្ដើមថ្មីខ្ញុំជ្រើសរើសភោជនីយដ្ឋានដែលមិនទំនើបអ្វីខ្លាំងប៉ុន្មានទេតែពោពេញដោយបរិយាកាសល្អខ្ញុំរំពឹងឲ្យវាក្លាយជាទីចងចាំរបស់យើងទាំងពីរនាក់សម្លឹងពីតុញ៉ាំអាហារទៅយើងនឹងឃើញឆ្នេរខ្សាច់ពណ៌សសណ្ដូកខ្លួនយ៉ាងវែងពេញមួយក្រសែភ្នែកទស្សនីយភាពពីត្រង់នោះទៅមើលឃើញភ្នំភ្លើង Diamond Head ដែលជាតំបន់ទេសចរដ៏សំខាន់របស់ហាវ៉ៃទៀតផងជាមួយស្រាសំប៉ាញមួយដបខ្ញុំនឹងគេមជជែកគ្នារហូតទល់ភ្លឺមានជារឿងច្រើនណាស់ដែលយើងបានចែករំលែកគ្នាយើងដូរដោះបទពិសោធន៍ជីវិតរបស់យើងទាំងពីរគឹមរៀបរាប់ថានាងរៀនចប់ផ្នែកធុរកិច្ចចំណែកខ្ញុំរៀបរាប់ពីរឿងឪពុកអ្នកមាននិងផ្នត់គំនិតរបស់គាត់ឲ្យនាងស្ដាប់មិនគួរឲ្យជឿឡើយថានាងចាប់អារម្មណ៍នឹងគំនិតឪពុកអ្នកមានក្នុងរឿងត្រីកោណ BI និងវិធីសាស្ត្រអភិវឌ្ឍជាធុរជនយ៉ាងខ្លាំងយើងអង្គុយជជែកគ្នានៅលើឆ្នេរខ្សាច់ក្រោមពន្លឺព្រះច័ន្ទជជែកគ្នាពីរឿងផ្នត់គំនិតធុរកិច្ចតែអារម្មណ៍របស់ខ្ញុំនៅពេលនោះប្រៀបដូចជានៅលើស្ថានសួគ៌នៅចិត្តខ្លួនគឺនារីដែលស្អាតបំផុតក្នុងលោកគឹមមិនដូចនារីទូទៅទេនាងមានចំណេះដឹងរឿងធុរកិច្ចជាស្ត្រីដែលគួរឲ្យចង់ស្វែងយល់ជាខ្លាំងខ្ញុំរៀបរាប់រឿងជោគជ័យនិងបរាជ័យពីធុរកិច្ចកាបូបដាក់លុយស្បែកឲ្យនាងស្ដាប់រៀបរាប់ពីរឿងកុមារដែលត្រូវប្រើជាកម្លាំងពលកម្មយ៉ាងធ្ងន់នៅក្នុងរោងចក្រនៅឯទ្វីបអាស៊ីខ្ញុំរៀបរាប់ពីទិដ្ឋភាពរោងចក្រនរោដែលចង្អៀតណែនពោពេញដោយសារធាតុពុលដែលក្មេងៗស្រូបពីក្លិនពណ៌ដែលយើងប្រើសម្រាប់បោះពុំលើអាវនាងស្ដាប់ហើយនឹកអាណិតខ្លោចចិត្តទើបតែទួញយំទីបំផុតខ្ញុំក៏និយាយឲ្យនាងស្ដាប់ថាខ្ញុំសម្រេចចិត្តដកខ្លួនចេញពីធុរកិច្ចនេះព្រោះតែវាខុសពីសិលធម៌ចំណែកគោលដៅពិតប្រាកដរបស់ខ្ញុំគឺដើម្បីរៀនសូត្រពីការសាងធុរកិច្ចហើយខ្ញុំក៏ធ្វើបានសម្រេចដែរហើយខ្ញុំសូមជួយត្រេកអរផងដែលលោកសម្រេចចិត្តដកខ្លួនដូច្នេះតើលោកនឹងទៅធ្វើអ្វីបន្តទៀតមិនដឹងដែរអារម្មណ៍ខ្ញុំពេលនេះគឺចង់សម្រាកចង់ឈប់គ្រប់យ៉ាងសិនដើម្បីរង់ចាំការចាប់ផ្ដើមថ្មីមួយខ្ញុំឆ្លើយខ្ញុំនិយាយរឿងឪពុកអ្នកក្រដែលកំពុងតែគ្មានការធ្វើឲ្យនាងស្ដាប់និយាយអំពីរឿងផ្នត់គំនិតដែលមានអារម្មណ៍ថាអន់ជាមួយប្រព័ន្ធសិក្សាអប់រំប្រព័ន្ធដែលជំរុញឲ្យក្មេងរៀនចប់ហើយឲ្យមកធ្វើជានិយោជិតជាជាងឲ្យធ្វើជាសហគ្រិនប្រព័ន្ធដែលបណ្ដុះគំនិតឲ្យផ្ញើអនាគតលើក្រុមហ៊ុនឯកជនឬសូម្បីតែការទន្ទឹងរង់ចាំពឹងផ្អែកលើជំនួយពីរដ្ឋាភិបាលសម្រាប់ជីវិតក្រោយពេលចូលនិវត្តន៍ជាដើម
ខ្ញុំនៅបានរៀបរាប់ពីទស្សនៈវិស័យរបស់ឪពុកអ្នកមានតកតងនឹងហានិភ័យរបស់មូលនិធិធានារ៉ាប់រងសង្គមធានារ៉ាប់រងសុខភាពវិបត្តិខាងហិរញ្ញវត្ថុនិងការរលំរលាយរបស់ទីផ្សារភាគហ៊ុនបញ្ហាគ្រប់យ៉ាងចាប់ផ្ដើមពង្រីកខ្លួនធំឡើងយ៉ាងឆាប់រហ័សស្មើគ្នានឹងការចម្រើនលូតលាស់នៃយុគសម័យ Baby Boom ដែរចុះលោកជាប់តាក់ទងស្អីដែរនាងសួរខ្ញុំថាបញ្ហារឿងវិបត្តិហិរញ្ញវត្ថុវាមិនមែនជាបញ្ហារបស់លោកតែម្នាក់ឯងឯណាអឺពិបាកនិយាយដែរខ្ញុំដឹងថាពិភពលោកយើងមានបញ្ហាច្រើនណាស់ដូចជាបរិស្ថានជំងឺដំកាត់កង្វះខាតអាហារទីស្នាក់នៅនិងអ្វីផ្សេងទៀតតែសម្រាប់ខ្ញុំបញ្ហាតាក់ទងនឹងភាពក្រីក្រកង្វះខាតចំណេះដឹងខាងហិរញ្ញវត្ថុគម្លាតរវាងអ្នកមាននិងអ្នកក្រគឺជារឿងធំសម្រាប់ខ្ញុំហើយខ្ញុំត្រូវតែកែខៃវាឲ្យល្អឡើងវាគឺជាស្មារតីរបស់ខ្ញុំដែលត្រូវតែកែខៃបញ្ហានេះខ្ញុំរៀបរាប់ឲ្យគីមស្ដាប់អំពីផ្នត់គំនិតរបស់សាស្ត្រាចារ្យ Bockminster Fuller ជាអ្នកគិតនិងជាអ្នកច្នៃប្រឌិតដែលប្រកបដោយធម្មពលបំផុតក្នុងសតវត្សទី20ស្នាដៃដែលល្បីល្បាញបំផុតគឺអាគារនិងសំណង់រូបដុំរាងមូល Geodesic ដែលស្រដៀងនឹងបាល់ធំមួយដែលមានផ្នត់គំនិតខាងហិរញ្ញវត្ថុមិនខុសពីឪពុកអ្នកមានប៉ុន្មានឡើយគាត់និយាយថាអ្នកមានបានចាត់ទុកប្រាក់គឺជាហ្គេមមួយជាហ្គេមដែលពួកគេគ្មានថ្ងៃចាញ់វិធីក្នុងការគេចឲ្យផុតពីបរាជ័យសម្រាប់ពួកគេគឺទុកឲ្យអ្នកក្រនិងមនុស្សក្នុងវណ្ណៈកណ្ដាលคล้ายជាចំណាប់ខ្មាំងឬធ្វើជាខែលការពារភាពដួលរលំខាងហិរញ្ញវត្ថុលោកសាស្ត្រាចារ្យ Fuller នៅបានប្រាប់តទៅទៀតថាជីវិតយើងគ្រប់គ្នាកើតមកដូចជាហ្គេមតម្រៀបរូបជាក្រដាសតតគ្នាចេញជារូបភាពភូសលដូច្នោះដែរម្នាក់ម្នាក់បានបំណែកផ្សេងផ្សេងមកមិនគ្រប់ចំនួនឡើយគ្រប់គ្នាត្រូវតែស្វែងរកចំណែកផ្សេងផ្សេងទៀតមកបំពេញបន្ថែមរហូតបានជារូបភាពចុងក្រោយគ្រប់គ្នាមានតួនាទីរបស់ខ្លួនដែលត្រូវស្វែងរកយើងមិនមែនកើតមកដើម្បីស្វែងរកប្រាក់តែម្យ៉ាងនោះទេតែតួនាទីមួយទៀតដែលគ្រប់គ្នាត្រូវតែធ្វើគឺធ្វើឲ្យពិភពលោកមួយនេះគួរឲ្យកាន់តែចង់រស់នៅលោកកំពុងតែចង់និយាយថាលោកចង់ជួយសង្គ្រោះអ្នកដទៃដោយប៉ារបស់លោកហើយជួយក្មេងដែលធ្វើការក្នុងរោងចក្រនរោនោះមែនទេគីមសួរត្រូវហើយពេលដែលខ្ញុំបានឃើញទិដ្ឋភាពនៃការប្រើកម្លាំងពលកម្មកុមារនៅឯរោងចក្រនរោនោះខ្ញុំបានប្រាប់ខ្លួនឯងថាដល់ពេលដែលខ្ញុំត្រូវធ្វើអ្វីម្យ៉ាងដើម្បីពួកគេហើយវាគ្រប់គ្រាន់ហើយដែលពួកគេត្រូវធ្វើការឲ្យខ្ញុំនោះដល់ពេលដែលខ្ញុំត្រូវធ្វើឲ្យពួកក្មេងៗអាចរស់នៅបានខ្ញុំត្រូវការឲ្យពួកគេមានបានឡើងយើងជជែកគ្នារហូតទល់ភ្លឺព្រះអាទិត្យជះរស្មីបន្តិចម្ដងបន្តិចម្ដងនៅឯជីសមុទ្រក្មេងស្ទៀវអ្នកលេងហ្សឹបនាំគ្នាចេញពីមាត់ច្រាំងបណ្ដាហើយអ្នកលេងហ្សឹបបោកបាស់នឹងខ្សែទឹករលកធំធំយ៉ាងស្រស់ស្អាតយើងនៅជាមួយគ្នាពេញមួយយប់តែបែរជាគ្មានអារម្មណ៍ថាហត់នឿយសោះឡើយផ្ទុយទៅវិញយើងដូចជាបានសាកបញ្ចូលធម្មពលយ៉ាងពេញដល់ពេលយើងទាំងពីរបោះជំហានទៅមុខហើយបំណងប្រាថ្នាបដូរផ្ដាច់ខែធ្នូឆ្នាំ1984ខ្ញុំនឹងគីមផ្លាស់ប្ដូរទៅនៅកាលីហ្វ័រញ៉ាខ្ញុំចាប់ផ្ដើមការងារនិពន្ធរបស់ខ្ញុំជាបណ្ដាពីទីនោះយើងចាប់ផ្ដើមធុរកិច្ចសន្សឹមតាមផ្នត់គំនិតរបស់យើងតែទីបំផុតវាមិនបានដូចតាមអ្វីដែលយើងរំពឹងឡើយយើងទាំងពីរនាក់អស់រលីងពីខ្លួនយើងត្រូវរស់នៅក្នុងរថយន្តអស់ជាច្រើនថ្ងៃជាអំឡុងពេលដែលយើងពីរនាក់ត្រូវរស់នៅយ៉ាងលំបាកលំបិនតែក៏ជាកំឡុងពេលដ៏ល្អមួយដែរ
ដែលវាជាបទសាកល្បងអំពីជំនឿសុបទៅលើផ្នត់គំនិតខាងធុរកិច្ចរបស់យើងនៅកំឡុងពេលនោះកាលីហ្វ័រញ៉ាស្ថិតក្នុងយុគសម័យដែលកំពុងផ្លាស់ប្ដូរវប្បធម៌ហ៊ីពីរលាយសន្សឹមសន្ធឹមអង្គចំណេះដឹងតាមរយៈការបណ្ដុះបណ្ដាលនៅតាមសិក្ខាសាលាចាប់ផ្ដើមរីកចម្រើនមានប្រធានបទបង្រៀនសិក្ខាសាលាប្លែកៗនិងគួរឲ្យចាប់អារម្មណ៍ជាច្រើននាយុគសម័យនោះចាប់ផ្ដើមមានផ្នត់គំនិតជាវប្បធម៌ស្រដៀងគ្នាថាបើកទូលាយពិភពលោកខាងគំនិតផ្លាស់ប្ដូរម៉ូដែលជីវិតកំទេចកំពែងក្នុងចិត្តចោលស្វាគមន៍ពិភពលោកថ្មីដែលអ្នកមិននឹកស្មានដល់ដូច្នេះទើបខ្ញុំនឹងគឹមច្រើនតែចូលរួមក្នុងសិក្ខាសាលាផ្សេងៗដែលរំពឹងថានឹងធ្វើឲ្យយើងមានអាយឌីថ្មីៗចំណេះដឹងនិងតិចនិចថ្មីៗជំពូកមុននៃសិភៅមួយក្បាលនេះខ្ញុំធ្លាប់រៀបរាប់ថាខ្ញុំបានរៀនសូត្រពីការបើករថយន្តប្រណាំងពីសាលាបបប៊ុនដូរ៉ាន់និងធ្វើការរួមជាមួយថូនីរ៉ូប៊ីនជួយយកអាសាកូនសិស្សរបស់ថូនីក្នុងការដើរឆ្លងកាត់គំនរភ្លើងដ៏ក្តៅគគុកដែលមានសីតុណ្ហភាពប្រមាណ2000អង្សាហើយក៏បានដឹងដែរថាខ្ញុំមិនសូវចូលចិត្តប្រព័ន្ធអប់រំតាមលំនាំចាស់ប៉ុន្មានឡើយខ្ញុំមិនចូលចិត្តការបណ្ដុះគំនិតឲ្យខ្លាចបរាជ័យការទន្ទឹងហៅរកតែជោគជ័យនិងការប្រតិបត្តិដំណើរជីវិតទៅតាមលំនាំដូចគ្នានេះឡើយសម័យដែលខ្ញុំកំពុងនៅរៀនខ្ញុំមានអារម្មណ៍ដឹងបានថាសាលារៀនជាកន្លែងបណ្ដុះបណ្ដាលគំនិតដល់ខ្ញុំថាត្រូវរស់នៅដោយជៀសវាងពីកំហុសឆ្គងតើវាប្រៀបដូចជាអ្វីគឺវាប្រៀបដូចសត្វមេអំបៅតូចមួយដែលធ្លាក់ទៅជាប់ក្នុងសរសៃសំបុកពីងពីងដូច្នោះដែរបន្ទាប់ពីនោះសត្វពីងពីងក៏វាចូលសន្សឹមបាញ់សរសៃចេញមកយឺតៗសរសៃពីងពីងរូបរិទ្ធមេអំបៅបន្តិចម្ដងទំរាំតែដឹងខ្លួនមេអំបៅក៏កំរើខ្លួនលែងរួចវិធីសាស្ត្ររៀនសូត្រដែលខ្ញុំចង់បានគឺបង្រៀនឲ្យមនុស្សកំចាត់ក្តីភ័យខ្លាចកំទេចរនាំងក្នុងចិត្តគំនិតរៀនសូត្រដោះប្រស្នាខាងគំនិតនិងផ្លូវចិត្តដែលធ្វើឲ្យមនុស្សម្នាក់ៗក្លាហានក្នុងការហ៊ានដើរកាត់ភ្លើងហ៊ានក្នុងការបើករថយន្តប្រណាំង Formula 1 រៀនសូត្រតាមលំនាំថ្មីដែលខុសពីលំនាំដើមផ្លាស់ប្ដូរគំនិតឆ្ពោះទៅរកការផ្លាស់ប្ដូរទង្វើផ្លាស់ប្ដូរទង្វើឆ្ពោះទៅរកជំនាញពិសេសខ្ញុំចាប់ផ្ដើមយកចិត្តទុកដាក់ជាខ្លាំងលើការសិក្សាពីវិធីសាស្ត្ររៀនសូត្រផ្សេងៗរបស់មនុស្សហើយខ្ញុំចាប់ផ្ដើមយល់ថាហើយអ្វីបានជាខ្ញុំស្រឡាញ់វិធីសាស្ត្ររៀនសូត្រនៅក្នុងសាលាតបនីវិជ្ជាព្រោះទីនោះបានបង្រៀនឲ្យខ្ញុំកំចាត់ការភ័យខ្លាចហ៊ានធ្វើអ្វីដែលខ្ញុំគិតថាមួយជីវិតនឹងគ្មានឱកាសបានធ្វើខ្ញុំរៀនសូត្រពីវិធីការប្រយុទ្ធដែលប្រថុយស្លាប់ប្រថុយរស់រៀនសូត្រពីការបើកយន្តហោះដែលគ្រប់គ្នាត្រូវផ្ញើជីវិតមកលើខ្ញុំទោះបីជាទីលានការរៀនសូត្រត្រូវអាស្រ័យភាពតស៊ូអត់ធ្មត់រាងកាយដែលមាំមួនភាពមានវិន័យផ្លូវចិត្តដែលរឹងប៉ឹងមោះមុតនិងស្មារតីជាអ្នកប្រយុទ្ធក៏ដោយតែខ្ញុំក៏អាចឆ្លងកាត់វាបានមកហើយដែរខ្ញុំចាំច្បាស់ថាវិធីសាស្ត្រត្រឹមត្រូវមិនគ្រប់គ្រាន់សម្រាប់កងអង្គភាពនាវាចរឡើយដូចជានៅក្នុងពិភពធុរកិច្ចដែលវាស់ផលគ្នាទៅលើលទ្ធផលមិនមែនវិធីសាស្ត្រដូច្នោះដែរត្រឹមតែសម្ដីផែនការវិធីសាស្ត្រវានៅមិនទាន់គ្រប់គ្រាន់ចំពោះជោគជ័យឡើយបើនៅខ្វះការពុះពៀព្យាយាមដ៏មុតមមចំពោះលទ្ធផលដែលចង់បាននោះការចាត់លំដាប់ថ្នាក់ភាពសំខាន់ក៏ជារឿងដែលត្រូវផ្ដល់ភាពសំខាន់ដែរកតបកិច្ចត្រូវតែមកដល់មុនគេបន្ទាប់ពីនោះគឺក្រុមការងារហើយចុងក្រោយគឺខ្លួនឯងខ្ញុំគ្មានថ្ងៃភ្លេចជាមួយការរៀនសូត្រដែលបង្រៀនឲ្យខ្ញុំហ
ហ៊ានហក់លោតឆ្ពោះទៅរកពិភពធំទូលាយដែលមិនមែនជាការរៀនយល់ដឹងដែលសង្កត់ក្បាលខ្ញុំឲ្យកប់ទៅក្នុងដីនោះឡើយការរៀនសូត្រថ្នាក់កំពូលខ្ញុំមានឱកាសបានចូលរួមសិក្ខាសាលាដែលដុតបំភ្លឺដល់គំនិតខ្ញុំខ្ញុំសូមហៅវាថាជាការរៀនសូត្រថ្នាក់កំពូលគឺជាការរៀនសូត្រដែលប្រកបដោយធម៌ពលខ្លាំងបំផុតដែលអាចផ្លាស់ប្ដូរគំនិតផ្លាស់ប្ដូរទង្វើបណ្ដុះស្មារតីនៃការយល់ដឹងពីពិភពការពិតវាជាអារម្មណ៍ដូចគ្នាទៅនឹងកូនមាន់ដែលខំចឹកបំបីសម្បកសុទ្ធបន្តិចម្ដងបន្តិចម្ដងចេញមករកពិភពខាងក្រៅដូច្នោះក្នុងកំឡុងពេលរៀនសូត្រក្នុងសិក្ខាសាលាខ្ញុំបានរៀនសូត្រពីផ្នត់គំនិតរបស់អ៊ីលយ៉ាប្រីហ្គោជីនអ្នកគីមីសាស្ត្រម្ចាស់រង្វាន់ Nobel ពីការងារស្រាវជ្រាវរឿងប្រព័ន្ធការចាត់ការខ្លួនឯងដែលបើចង់យល់ពីគំនិតរបស់គាត់តាមវិធីសាមញ្ញនោះយើងអាចប្រើវិធីហាត់ជីកង់ដើម្បីពិសោធន៍ផ្នត់គំនិតនេះបានក្មេងដែលទើបនឹងចាប់ផ្ដើមហាត់ធាក់កង់គ្រប់គ្នានឹងត្រូវតែធ្លាប់ដួលបន្ទាប់មកគេក៏សាកល្បងសាជាថ្មីបន្ទាប់ពីនោះក៏ដួលទៀតរហូតទីបំផុតក៏រៀនសូត្រពីវិធីទប់លំនឹងនឹងខ្លួននៅលើកង់ដែលមិនអាចអធិប្បាយបានលុះក្រោយពីនោះសមត្ថភាពផ្នែកនេះក៏នៅជាប់នឹងខ្លួនរហូតតទៅកម្មវិធីនេះនឹងត្រូវស្ថិតក្រោមសម្ពាធធំធេងហួសហេតុនៅពេលចាប់ផ្ដើមដំបូងបន្ទាប់ពីនោះបើយើងសម្រេចចិត្តសាកល្បងសាជាថ្មីហើយសាកល្បងសាថ្មីជាបន្តបន្ទាប់រហូតដល់បានសម្រេចនោះកម្មវិធីនេះនឹងផ្លាស់ប្ដូរគំនិតជាបណ្ដើរបណ្ដើររហូតកប់ជ្រៅនៅក្នុងចិត្តដែលស្ថិតនៅជាប់នឹងខ្លួនរហូតដល់ថ្ងៃស្លាប់តាមរយៈបទពិសោធន៍នេះធ្វើឲ្យខ្ញុំជឿថាអ្នកដែលរៀនពូកែនៅសាលាមិនអាចទទួលជោគជ័យក្នុងពិភពការពិតក៏ថាបានមនុស្សភាគច្រើនបានស្គាល់វិធីសាស្ត្រថាតើត្រូវធ្វើអ្វីតែមិនអាចទៅដល់គោលដៅដូចដែលគិតឲ្យคล้ายជាការពិតបានឡើយវាដូចគ្នានឹងឪពុករបស់ខ្ញុំដែលបរាជ័យពីធុរកិច្ចដូច្នោះដែរបន្ទាប់ពីនោះគាត់ក៏និយាយថាគ្រប់គ្រាន់ហើយខ្ញុំមិនធ្វើទៀតទេគាត់ព្រមចុះចាញ់មិនសាកល្បងសាជាថ្មីគាត់ខ្លាចសម្ពាធដ៏ធំហួសហេតុនោះគាត់ជ្រើសរើសយកការមិនប្រឈមជាមួយវាទីបំផុតគាត់ក៏បរាជ័យដូចមាត់គាត់ថាមែនប្រៀបដូចជាកូនមាន់ដែលព្យាយាមចោះបំបែកសម្បកសុទ្ធម្ដងហើយម្ដងទៀតតែមិនបានសម្រេចហើយទន្ទឹមនឹងការត្រូវសាកល្បងសាជាថ្មីគាត់បែរជាសុខចិត្តចុះចាញ់ដោយកូនមាន់ដែលសុខចិត្តស្លាប់នៅក្នុងសម្បកសុទ្ធដូច្នោះដែរព្រីហ្គោជីនផ្ដល់និយមន័យលើបទពិសោធន៍របស់គាត់ថាកម្លាំងសម្ពាធដែលធំហួសហេតុនឹងនាំទៅរកភាពធំធេងអស្ចារ្យឬដូចដែលឪពុកអ្នកមានប្រាប់ថាចូលចាប់ផ្ដើមធ្វើជាបន្តបន្ទាប់រហូតទាល់តែសម្រេចជោគជ័យតើយើងរៀនសូត្របានលឿនកម្រិតណាបុគ្គលម្នាក់ទៀតដែលខ្ញុំមានឱកាសបានសិក្សាវិធីរៀនសូត្រផងដែរនោះគឺសូគីឡូសាណូអ្នកស្រាវជ្រាវចិត្តវិទ្យាជនជាតិប៊ុលហ្គារីម្ចាស់ទ្រឹស្ដីដែលហៅថាការរៀនសូត្រយ៉ាងលឿនរហ័ស Super Learningទោះជាខ្ញុំគ្មានឱកាសបានចូលអប់រំក្នុងថ្នាក់របស់គាត់មែនតែតាមការសិក្សាពីលទ្ធផលនៃការសាកល្បងបានរាយការណ៍ថាតាមរយៈវិធីរៀនសូត្របែបនេះនឹងអាចរៀនសូត្រភាសាណាមួយក៏បានក្នុងរយៈពេលមួយថ្ងៃឬពីរថ្ងៃប៉ុណ្ណោះប្រកបណាស់វិធីរៀនសូត្របែបពីដើមនឹងត្រូវមានទំនាស់នឹងទ្រឹស្ដីរបស់គាត់តែតាមការសាកល្បងដោយខ្លួនឯងខ្ញុំបានរកឃើញថាអាចធ្វើបានបែបនោះមែនហេតុផលមួយទៀតដែលខ្ញុំមិនចូលចិត្តប្រព័ន្ធសិក្សាអប់រំចាស់ព្រោះវាជាវិធីរៀនសូត្រដែលហុចលទ្ធផលយឺតខ្ញ
ខ្ញុំត្រូវខាតពេលយូរជាមួយនឹងវិធីរៀនសូត្រផ្សេងៗតែចុងក្រោយវាបានផ្លែផ្កាត្រឹមតែបន្តិចបន្តួចតែបើខ្ញុំសាកល្បងរួបរមវិធីរៀនសូត្រតាមលំនាំដតីផ្សំបញ្ចូលគ្នានោះវានឹងធ្វើឲ្យខ្ញុំបង្កើនល្បឿនបានយ៉ាងគួរឲ្យអស្ចារ្យមានកម្លាំងចិត្តក្នុងការរៀនសូត្រកាន់តែខ្លាំងទទួលលទ្ធផលគួរឲ្យស្ញើចនិងយូរអង្វែងដោយវាមិនបានកំណត់ថាអ្នកមានមូលដ្ឋានគ្រឹះមកដូចម្ដេចជាសិស្សនិទេស A ឬជាសិស្សនិទេស F នោះឡើយគ្រប់គ្នាអាចរៀនសូត្របានស្មើភាពគ្នាហេតុនេះហើយទើបវាកាន់តែធ្វើឲ្យខ្ញុំត្រេកត្រអាលជាមួយការសិក្សារៀនសូត្រតាមលំនាំផ្សេងៗបន្ថែមទៀតរកឲ្យឃើញបំណងប្រាថ្នាបដូរផ្ដាច់ឪពុកអ្នកមានធ្លាប់ប្រាប់ខ្ញុំកាលពីច្រើនឆ្នាំមុនថាបើថ្ងៃណាមួយកូនបានឆ្លងផុតកម្មវិធីរៀនសូត្របានហើយនោះបន្ទាប់ពីនោះកូនគួរតែអបអរសាទរជាមួយជោគជ័យទុកបទពិសោធន៍ល្អៗនៅក្នុងការចងចាំហើយត្រៀមខ្លួនបោះជំហានឆ្ពោះទៅរកការរៀនសូត្របន្តទៅមុខទៀតបន្ទាប់ពីខ្ញុំនិងគីមផ្ដើមសិក្សាពីវិធីសាស្ត្ររៀនសូត្រតាមលំនាំផ្សេងៗនោះខ្ញុំចាប់ផ្ដើមយល់កាន់តែច្រើនពីសម្ដីឪពុកអ្នកមានខ្ញុំចាប់ផ្ដើមរំលឹកបទពិសោធន៍ជីវិតដែលបានឆ្លងកាត់ខ្ញុំចាប់ផ្ដើមមើលឃើញថាខ្ញុំធ្លាប់ឆ្លងកាត់វិធីសាស្ត្រល្អៗបំផុតក្នុងជីវិតច្រើនលើករួចមកហើយដូចជាបទពិសោធន៍ពីប្រព័ន្ធសិក្សាដែលខ្ញុំខ្លួនឯងក៏មិនចូលចិត្តវាប៉ុន្មានបទពិសោធន៍ក្នុងសមរភូមិប្រយុទ្ធពីអាកាសយានិកយោធាបទពិសោធន៍ការធ្វើជាធុរជនជើងថ្មីជាមួយធុរកិច្ចកាបូបលុយស្បែកនិងពេលនេះជាមួយបទពិសោធន៍ដ៏ល្អជាមួយការធ្វើជាសាស្ត្រាចារ្យវិធីសាស្ត្ររៀនសូត្រតាមលំនាំផ្សេងៗមើលទៅដូចជាថាអ្វីគ្រប់យ៉ាងកំពុងផ្ដុំគ្នាចេញជារូបភាពតម្រៀបដ៏ធំមួយហើយខែសីហាឆ្នាំ1985ខ្ញុំចាប់ផ្ដើមរកឃើញកម្លាំងជំរុញចិត្តជាមួយធុរកិច្ចថ្មីបន្ទាប់មកនៅកំឡុងឆ្នាំ1986ដល់ឆ្នាំ1994ខ្ញុំនឹងគឹមបង្កើតស្ថាប័នដែលជួយលើកកម្ពស់ការសិក្សាផ្នែកធុរកិច្ចនោះគឺចំណុចចាប់ផ្ដើមនៃសាលារៀនធុរកិច្ចសម្រាប់ធុរជននិងសាលារៀនធុរកិច្ចសម្រាប់វិនិយោគិនយើងប្រើវិធីសាស្ត្របង្រៀនដែលខុសប្លែកពីវិធីពីដើមដែលមិនត្រូវការគុណសម្បត្តិកម្រិតទាបឬកម្រិតវប្បធម៌ការសិក្សាអ្វីទាំងអស់នោះមានន័យថាជាសាលារៀនធុរកិច្ចដែលបើកទូលាយសម្រាប់គ្រប់គ្នាដែលមានចិត្តស្រឡាញ់ការសិក្សារៀនសូត្រហើយមានពេលវេលាមករៀនតាមរយៈចំណេះដឹងដែលបានរៀនមកគូផ្សំជាមួយការច្នៃប្រឌិតវិធីសាស្ត្ររៀនសូត្រតាមលំនាំផ្សេងៗនោះធ្វើឲ្យយើងអាចបង្រៀនពីខ្លឹមសារហិរញ្ញវត្ថុនិងការវិនិយោគដល់មនុស្សទូទៅឲ្យអាចយល់ដឹងបានក្នុងរយៈពេលតែមួយថ្ងៃដែលតាមការវិភាគធម្មតាត្រូវចំណាយពេលសិក្សារហូតដល់6ខែយើងនឹងមិនប្រើវិធីសាស្ត្របង្រៀនធុរកិច្ចតាមវិធីដើមនោះទេតែយើងនឹងបង្រៀនឲ្យស្គាល់ពីកត្តាផ្សំផ្សេងៗនៃត្រីកោណ BI តាមរយៈធុរកិច្ចជាក់ស្ដែងជំនួសឲ្យការបង្រៀនដែលត្រឹមតែឲ្យធ្វើការជាក្រុមការងារនោះយើងនឹងបង្រៀនឲ្យគ្រប់ក្រុមជួបជាមួយនឹងស្ថានភាពបែបត្រីកីឡាជំនួសឲ្យការបង្រៀនថាអ្នកណាធ្វើរួចមុននឹងខ្លាយជាអ្នកនាំមុខនោះយើងបានបង្រៀនថាក្រុមណាធ្វើរួចមុននឹងខ្លាយជាអ្នកឈ្នះមិនមែនជារឿងងាយឡើយក្នុងការចាប់មនុស្ស15នាក់ដែលលំដាប់អាយុខុសគ្នាខុសភេទខុសផ្នត់គំនិតមកប្រកួតគ្នាហែលទឹកធាក់កង់និងរត់ប្រណាំងនោះខ្ញុំមើលឃើញទស្សនវិជ្ជាដែលមនុស្សក្នុងក្រុមជួយគ្នាគ្រាមិត្តរួមក្រុមរហូតទៅដល់ទីជ័យជំនះវាឆ្លោះបញ្ចាំងពីទស្សនវិជ្ជាហេតុការនៅវៀតណាមចូលមកក្នុងខួរក្បាលខ្ញុំសាជាថ្មីដោយសារតែវាជាកិច្ចការដែលឆ្លោះបញ្ចាំងពីការប្រកួតប្រជែងពិតជាក់ស្ដែងខាងធុរកិច្ចនោះយើងឲ្យគ្រប់គ្នាដាក់ប្រាក់ភ្នាល់របស់ខ្លួន
និងប្រមូលគ្នាទុកនៅក្នុងដប1បន្ទាប់មកក្រុមដែលឈ្នះក៏នឹងបានទទួលរង្វាន់នេះដែលវាជាប្រាក់រង្វាន់ប្រមាណ50,000 ដុល្លារនៅក្នុងថ្នាក់បង្រៀនធុរកិច្ចសម្រាប់វិនិយោគិនវិញខ្ញុំមិនប្រើវិធីបង្រៀនការវិនិយោគបែបពីដើមនោះទេតែខ្ញុំប្រើវិធីចម្លងឲ្យដូចទៅនឹងទីផ្សារទិញលក់ពិតប្រាកដដោយក្រុមនីមួយៗត្រូវជ្រើសរើសទិញភាគហ៊ុននិងគ្រប់គ្រងចាត់ការប្រាក់ដោយខ្លួនឯងយើងនឹងចម្លងលក្ខខណ្ឌនៃការវិនិយោគទុនដែលនឹងផ្លាស់ប្ដូរជាបន្តបន្ទាប់បន្ទាប់ពីនោះគ្រប់ក្រុមត្រូវតែមានការកែសម្រួលផែនការវិនិយោគទៅតាមស្ថានភាពចុងក្រោយក្រុមណាឈ្នះក៏បានទទួលរង្វាន់ដូចគ្នាដែរក្នុងឆ្នាំ1993ធុរកិច្ចកំពុងចម្រើនរុងរឿងនិងមានផលកម្រៃដូចការរំពឹងទុកខ្ញុំសម្រេចចិត្តមិនឈប់ត្រឹមតែប៉ុណ្្នឹងទេបន្ទាប់មកឆ្នាំ1994ខ្ញុំនឹងគឹមបានលក់ភាគហ៊ុននេះទៅឲ្យដៃគូភាគហ៊ុននិងសម្រេចចិត្តចូលនិវត្តន៍មុនកំណត់យើងមានប្រាក់ចំណូលក្នុងរូបបែបចរន្តប្រាក់ពីធុរកិច្ចច្រើនជាងប្រាក់ចំណាយទីបំផុតយើងក៏ចេញផុតពីទីលានប្រកួតកណ្ដាលតតែបានទោះបីយើងមិនជាមានបានអ្វីច្រើនណាក៏ដោយតែក៏អាចហៅបានថាយើងមានឯករាជ្យខាងហិរញ្ញវត្ថុហើយបើនរណាធ្លាប់អានសៀវភៅឪពុកអ្នកមានបង្រៀនកូនឆាប់ចូលនិវត្តន៍ឆាប់មាន Retire Rich នោះនៅលើគម្របក្រោយនៃសៀវភៅមួយនោះនឹងមានរូបខ្ញុំនិងគីមកំពុងជិះសេះតាមជើងភ្នំទេសភាពពីខាងក្រោយជាសមុទ្រពណ៌ផ្ទៃមេឃដ៏សែនស្រស់ស្អាតនោះគឺដំណើរកំសាន្តសម្រាប់លំហែបែបឯកជនរបស់ខ្ញុំនិងគីមនៅលើកោះហ្វូជីជារង្វាន់នៃការចូលនិវត្តន៍នៃការមានឯករាជ្យខាងហិរញ្ញវត្ថុរបស់យើងទាំងពីរនាក់នៅពេលនោះខ្ញុំអាយុ47ឆ្នាំហើយគីមអាយុ37ឆ្នាំដឹងថាពេលណាគួរឈប់ក្នុងសៀវភៅ Good to Great ជីមខូលីនព្យាយាមពន្យល់ឲ្យយើងយល់ថាតើពេលណាគួរវិលុកនិងពេលណាគួរឈប់ខ្ញុំបានអានសៀវភៅនេះក្នុងឆ្នាំ2004ធ្វើឲ្យខ្ញុំបានងាកទៅគិតកាលពីឆ្នាំ1984និងឆ្នាំ1994ដែលខ្ញុំសម្រេចចិត្តឈប់សម្រាកជីវិតដែលនៅពេលនោះវាមើលទៅងងឹតឈឹងត្រូវសម្រេចចិត្តក្នុងកលៈទេសៈមិនច្បាស់លាស់គ្មានសញ្ញាអ្វីដែលចង្អុលច្បាស់ថាខ្ញុំត្រូវឈប់ឡើយខ្ញុំកំណត់ជីវិតខ្លួនឯងក្នុងស្មារតីដែលថាដល់ពេលត្រូវឈប់ហើយមិនមែនជាការឈប់ដោយសុខចិត្តចុះចាញ់នោះទេតែជាការឈប់សម្រាកដើម្បីចាប់ផ្ដើមសារជាថ្មីខ្ញុំស្គាល់អ្នកធុរកិច្ចជាច្រើនដែលមានបញ្ហាហើយចង់តែឈប់តែសំណាងអាក្រក់ណាស់ដែលអ្នកខ្លះទោះបីជាចង់ឈប់ក៏មិនអាចឈប់បានខ្ញុំមើលឃើញថាបញ្ហាភាគច្រើនដែលធ្វើឲ្យធុរកិច្ចមានដំណើរការតទៅមុខទៀតមិនបាននោះគឺភាពមិនរឹងពឹងនៃត្រីកោណ BI ដូច្នេះអាចធ្វើបានត្រឹមតែការខាយបញ្ហានៅខាងចុងរឿងដោយខំធ្វើការធ្ងន់ឲ្យកាន់តែច្រើនដើម្បីបិទចន្លោះប្រហោងអ្នកខ្លះគ្មានគោលដៅច្បាស់លាស់ធ្វើឲ្យមិនអាចឈប់បានព្រោះមិនដឹងថាឈប់ទៅធ្វើអីតាមផ្នត់គំនិតរបស់ជីមខូលិនគាត់រៀបរាប់ថាពេលខ្លះការសម្រេចចិត្តឈប់មួយរយៈផ្ដល់ឲ្យពេលវេលាចំពោះខ្លួនឯងស្វែងរកអ្វីដើម្បីធ្វើបន្តក៏ជាការសម្រេចចិត្តដែលល្អមួយដែរដូចគ្នានឹងរូបខ្ញុំនេះដែរខ្ញុំសម្រេចចិត្តឈប់សម្រាកទុកឲ្យធូលីដីដែលហុយសំពងនោះរសាត់បាត់អស់សិនខ្ញុំប្រើពេលវេលាច្រើនឆ្នាំស្វែងរកមេរៀនជីវិតតទៅទៀតរហូតដល់រកឃើញបន្ទាប់ពីនោះខ្ញុំក៏ចាប់ផ្ដើមសាជាថ្មីចេញកាន់តែច្រើនចូលកាន់តែច្រើនពីឆ្នាំ1984ដល់ឆ្នាំ1994ខ្ញុំបានឆ្លងផុតពីមនុស្សផ្នែក E ចូលទៅរកផ្នែក S យ៉ាងពេញលេញ
តែខ្ញុំក៏ដឹងខ្លួនច្បាស់ដែរថាខ្ញុំនៅមិនទាន់មានគុណសម្បត្តិគ្រប់គ្រាន់ក្នុងការឆ្លងទៅរកផ្នែក B បានឡើយទោះជាខ្ញុំទទួលជោគជ័យក៏ដោយតែក៏ត្រូវបដូរមកដោយការនៅហត់ស្ទើរតែប្រេះខ្លួនជាពីរដែរភាពនៅហត់របស់មនុស្សក្នុងផ្នែកអេសនេះគឺជារឿងធម្មតាព្រោះការធ្វើការរបស់មនុស្សផ្នែកអេសគឺការធ្វើការដោយខ្លួនឯងដែលត្រូវតែលះបង់កម្លាំងកាយកម្លាំងចិត្តឲ្យអស់ពីខ្លួនការទទួលជោគជ័យដែលកាន់តែច្រើនឡើងក៏ត្រូវតែបដូរមកដោយការធ្វើការងារដែលកាន់តែធ្ងន់ឡើងផងដែរខ្ញុំនឹងគេមដកខ្លួនចេញពីធុរកិច្ចសាលាធុរកិច្ចមិនមែនមកពីយើងធ្វើការធ្ងន់រហូតដល់ត្រូវសុខចិត្តចុះចាញ់នោះទេតែមូលហេតុពិតប្រាកដគឺមានមនុស្សតិចតួចប៉ុណ្ណោះដែលទទួលជោគជ័យបានដូចតាមការរំពឹងនោះទោះជាថ្នាក់បង្រៀនយកប្រាក់ឈ្នួលមិនថ្លៃមែនតែក៏មានមនុស្សចំនួនតិចណាស់ដែលសុខចិត្តព្រមបង់ចំណាយអាចដោយសារតែលំនាំនៃការបង្រៀនធ្វើនឿយហត់ខ្លាំងតាមលំនាំបែបកងអង្គភាពនិវេចរហើយថែមទាំងត្រូវដោះដូរជាមួយពេលវេលាសិក្សាជាច្រើនសប្ដាហ៍ទៀតផងខ្ញុំនឹកទៅដល់សម្ដីសាស្ត្រាចារ្យបកមីនស្ទើហ្វូលឺដែលប្រាប់ថាកាន់តែតបស្នងអតិថិជនបានច្រើនប៉ុណ្ណាយើងកាន់តែទទួលជោគជ័យបានច្រើនប៉ុណ្ណោះដែរតាមរយៈពាក្យសម្ដីនេះអាចសង្កេតបានថាគាត់មិនបាននិយាយដល់រឿងប្រាក់សំបីតែបន្តិចឡើយគាត់ឲ្យទំនន់ទៅលើរឿងការតបស្នងតម្រូវការរបស់អតិថិជនខ្លាំងជាងដូចគ្នានឹងឪពុកអ្នកមានដែលធ្លាប់ប្រាប់ថាអ្វីដែលបែងចែករវាងអ្នកធ្វើធុរកិច្ចក្នុងផ្នែក B ជាមួយអ្នកធ្វើធុរកិច្ចក្នុងផ្នែក S គឺចំនួនអតិថិជនដែលគេតបស្នងតម្រូវការនេះឯងគាត់ថែមទាំងបានប្រាប់ទៀតថាបើចង់មានក៏មិនឃើញថាពិបាកអ្វីដែរគ្រាន់តែតបស្នងតម្រូវការអតិថិជនឲ្យបានចំនួនច្រើនច្រើនជាការគ្រប់គ្រាន់ទៅហើយមិនជឿក៏ត្រូវតែជឿក្នុងឆ្នាំ1994មានអ្នកចូលរួមរៀនវគ្គបណ្ដុះបណ្ដាលជាមួយសាលាធុរកិច្ចរបស់ខ្ញុំដល់ទៅ350នាក់ដែលម្នាក់ៗត្រូវបង់ប្រាក់ចុះឈ្មោះចូលរៀន5000ដុល្លារបើសាកល្បងគណនាទូរលេខមើលក៏មិនតិចតួចដែរតែទោះជា350នាក់ឬច្រើនជាងក៏មិនអាចប្រៀបស្មើនឹងការប្រើកម្លាំងពលកម្មកុមារដ៏កាចសាហាវនៅក្នុងទ្វីបអាស៊ីបានដែរគោលដៅដែលខ្ញុំបានកំណត់ទុកនោះវាធំជាងរឿងជោគជ័យក្នុងថ្ងៃនេះទៅទៀតខ្ញុំលែងប្រថុយលោតឆ្លងភ្នំហ្គែនខេនយ៉នទៀតហើយតែពេលនេះខ្ញុំនឹងគៀមត្រៀមខ្លួនជាស្រេចក្នុងការពុះពៀឧបសគ្គឆ្លងទៅត្រើយម្ខាងទៀតនៃភ្នំហ្គែនខេនយ៉នខ្ញុំត្រូវឈប់និងគិតរិះរកវិធីដើម្បីឈានចេញពីមនុស្សផ្នែក S ឆ្ពោះទៅមនុស្សក្នុងផ្នែក B ឲ្យទាន់តែបានដោយដែលឪពុកអ្នកមានហៅថាសម្លឹងមើលតាមប្រហោងគូតមជ្ឈិលដូច្នោះដែរសម្លឹងមើលតាមចន្លោះគូតមជ្ឈិលបើយើងសាកល្បងសិក្សាឲ្យយល់ពីការធ្វើធុរកិច្ចរបស់មនុស្សផ្នែក S ឬដែលហៅថាធុរកិច្ចឯកជននោះចំណុចដែលគួរឲ្យសង្កេតគឺពាក្យថាឯកជនហើយវាក៏ជាបញ្ហាដ៏ធ្ងន់ក្នុងចិត្តមនុស្សជាច្រើនដែរព្រោះពាក្យឯកជនច្រើនតែមានន័យថាយើងធ្វើខ្លួនឯងឲ្យទៅជាផលិតផលនៃធុរកិច្ចនិងបើចង់ឲ្យសល់កាន់តែច្បាស់ឡើងនោះចូលសាកល្បងសង្កេតមើលកត្តាផ្សំផ្សេងៗនៃត្រីកោណ BI តាំងពីគ្រឹះត្រីកោណមកគឺចរន្តប្រាក់រហូតទៅដល់កម្ពូលត្រីកោណគឺផលិតផលអ្នកដែលធ្វើធុរកិច្ចឯកជននឹងទទួលខុសត្រូវគ្រប់ផ្នែកដោយខ្លួនឯងទាំងអស់នោះគឺជាមូលហេតុដែលធ្វើឲ្យធុរកិច្ចឯកជននឹងរីកចម្រើនទៅជាធុរកិច្ចខ្នាតធំគឺជារឿងពិបាកព្រោះត្រូវអាស្រ័យលើការអភិវឌ្ឍខ្លួនម្ចាស់ធុរកិច្ចឯកជនខ្លួនឯងការស្វែងរកក្រុមការងារដែលជឿទុកចិត្តបាន
ការបែងចែកផលប្រយោជន៍ដែលឯកភាពគ្នានិងហេតុផលផ្សេងៗទៀតត្រូវតែទទួលស្គាល់ថាភាគច្រើននៃអ្នកដែលធ្វើធុរកិច្ចឯកជនស្ទើរតែធ្វើចិត្តទទួលយកមិនបានឡើយក្នុងឆ្នាំ1984និងឆ្នាំ1994ខ្ញុំគឺជាម្ចាស់ធុរកិច្ចឯកជនម្នាក់ដែលកំពុងជាប់អន្ទាក់ខាងធុរកិច្ចដោយដែលខ្ញុំបានរៀបរាប់រួចទៅហើយខ្ញុំព្យាយាមគិតរិះរកវិធីក្នុងការពង្រីកធុរកិច្ចឯកជនរបស់ខ្ញុំឲ្យទៅជាធុរកិច្ចខ្នាតធំខ្ញុំតែងដាក់សំណួរមកឲ្យខ្លួនឯងជានិច្ចថាបើខ្ញុំមិនបានបង្រៀនដោយខ្លួនឯងតើអាចមានវិធីណាក្នុងការបង្រៀនអ្នកដទៃឲ្យដូចអ្វីដែលខ្ញុំបង្រៀនទៅក្នុងថ្នាក់បានទៅវាជាសំណួរដែលគួរឲ្យគិតពិចារណាណាស់មែនទេខ្ញុំខំព្យាយាមផ្សព្វផ្សាយចំណេះដឹងនិងវិធីសាស្ត្របង្រៀនឲ្យទៅគ្រូបង្រៀនដទៃទៀតតែវាប្រើរយៈពេលយូរជ្រុលពេកថែមទាំងជាដំណាក់កាលដែលគួរឲ្យធុញទ្រាន់ទៀតផងដែលត្រូវបង្រៀនឲ្យអ្នកដទៃធ្វើជាគ្រូបង្រៀននិងទៅបង្រៀនអ្នកដទៃមួយជាន់ទៀតនោះការដែលយើងនឹងបង្រៀននរណាបាននោះវាជាចរិតផ្ទាល់ខ្លួនដែលមិនអាចបង្រៀនគ្នាបានឡើយទោះបីជាពួកគេមានជំនាញបង្រៀនដែលល្អក៏ដោយតែអ្វីដែលខ្ញុំចង់បានគឺឲ្យបង្រៀនតាមលំនាំរបស់ខ្ញុំដែលវាជារឿងដែលស្ទើរតែដូចរាវមជ្ឈលក្នុងបាតសមុទ្រដូច្នោះមិនមែនជារឿងងាយទេក្នុងការរកគ្រូបង្រៀនដែលលះបង់ដោយកម្លាំងកាយកម្លាំងចិត្តបង្រៀនហេរញ្ញវត្ថុនឹងការវិនិយោគជាមួយមនុស្សចំនួនជាង300នាក់ក្នុងរយៈពេលមួយថ្ងៃនោះគឺដូចជាការបង្រៀនឲ្យគ្រប់គ្នាដើរកាត់ភ្លើងដូច្នោះពុំមែនជារឿងងាយឡើយក្រោយពីលក់ធុរកិច្ចសាលារៀនធុរកិច្ចក្នុងឆ្នាំ1994មកខ្ញុំក៏ត្រឡប់មករំលឹកសំណួរដែលវិលវល់នៅក្នុងខួរក្បាលម្ដងទៀតថាបើខ្ញុំមិនបានបង្រៀនដោយខ្លួនឯងតើមានវិធីណាក្នុងការបង្រៀនអ្នកដទៃឲ្យដូចអ្វីដែលបង្រៀននៅក្នុងថ្នាក់ខ្ញុំប្រាប់ពេលនៅស្ងាត់ម្នាក់ឯងដើម្បីរកចម្លើយក្នុងម្ដុំជួរភ្នំ Bisbee រដ្ឋ Arizona យូររហូតដល់ទៅ2ឆ្នាំបន្ទាប់ពីនោះខ្ញុំក៏រកឃើញចម្លើយខ្ញុំចាប់ផ្ដើមព្រៀងផ្នត់គំនិតសៀវភៅឪពុកអ្នកមានបង្រៀនកូននឹងហ្គេមចរន្តប្រាក់ដោយម៉ាស៊ីន Macintosh ខ្ញុំចាប់ផ្ដើមកម្មវិធីសម្លឹងមើលតាមរយៈគូតមជ្ឈលដែលនាំឲ្យខ្ញុំអភិវឌ្ឍពីមនុស្សក្នុងផ្នែក A ទៅជាមនុស្សក្នុងផ្នែក B បានហើយឪពុកអ្នកមានបានស្គាល់ពីវិធីសាស្ត្រសម្លឹងមើលតាមចន្លោះគូតមជ្ឈលពីសាលាបង្រៀនសាសនាថ្ងៃអាទិត្យបាននិយាយថានៅក្នុងគម្ពីរបិបមានបទនិពន្ធមួយបានរៀបរាប់ថារុញសត្វអូតចូលតាមចន្លោះគូតមជ្ឈលវាងាយស្រួលជាងរុញមនុស្សមានប្រាក់រាប់ពាន់លានឲ្យឡើងស្ថានសួគ៌ឪពុកអ្នកមានបានកែខៃបទនិពន្ធនោះទៅជាបំភ្លេចរឿងសត្វអូតចោលទៅអ្នកដែលមុជចូលតាមចន្លោះគូតមជ្ឈលបានគេក៏នឹងបានចូលទៅដល់ពិភពអ្នកមានឪពុកអ្នកមានជាមនុស្សតឹងរឹងក្នុងសាសនាខ្លាំងណាស់ប្រហែលជាមិនចង់លែងសើចជាមួយបទនិពន្ធនោះទេគាត់គ្រាន់តែប្រើបទនិពន្ធនោះប្រៀបប្រដូចបទពិសោធន៍ខាងវិស័យធុរកិច្ចរបស់គាត់ប៉ុណ្ណោះក្នុងវិស័យធុរកិច្ចពាក្យប្រដូចនេះមានន័យថាបើធុរជនម្នាក់ណាអាចត្បល់តាមចន្លោះគូតមជ្ឈលបានគេនឹងឆ្លងផុតទៅពិភពមួយទៀតដែលមានបានពាក្យថាចន្លោះគូតមជ្ឈលនោះមានន័យថា idea ឬធនធានខាងបញ្ញាសាកល្បងមើលរូបភាពតទៅនេះដែលវានឹងអធិប្បាយអំពីអត្តន័យដែលឪពុកអ្នកមានចង់និយាយជួយមើលរូបភាពខ្ញុំសូមលើកឧទាហរណ៍ធុរជនដែលទទួលជោគជ័យក្រោយការត្បល់ឆ្លងតាមចន្លោះគូតមជ្ឈលដូចតទៅ Henry Ford
អ្នកបដិវត្តឧស្សាហកម្មយានយន្តត្រូវថ្បល់តាមចន្លោះគុណមជ្ឈលមុននឹងធ្វើបដិវត្តប្រព័ន្ធផលិតរថយន្តដែលពីដើមមកធុរកិច្ចយានយន្តត្រូវកម្មង់ផលិតមួយគ្រឿងម្ដងមួយគ្រឿងម្ដងនិងដំឡើងដោយដៃទាំងអស់ Steve Jobs និងក្រុមការងាររបស់ Appleក៏ត្រូវថ្បល់ក្បាលតាមចន្លោះមជ្ឈលមុននឹងផ្លាស់ប្ដូរពិភពលោកដោយការសាងនវកម្ម iPod, iPad, iPhone និង iTunes Steven Spielberg និង George Lucas ក៏ធ្លាប់ថ្បល់តាមចន្លោះគូនមជ្ឈលពីមុនមកដែរមុននឹងពួកគេទទួលជោគជ័យក្នុងវិស័យភាពយន្តMcDonald ក៏ធ្លាប់ថ្បល់តាមចន្លោះគូនមជ្ឈលដូចគ្នាមុននឹងពង្រីកធុរកិច្ច franchise hamburger ទៅទូទាំងពិភពលោកអ្នកធុរកិច្ច network កម្រិតអាជីពក៏ធ្លាប់ថ្បល់តាមចន្លោះគូនមជ្ឈលដែរមុននឹងពួកគេទទួលជោគជ័យជាមួយធុរកិច្ចនេះបានវិនិយោគិនដែលអាចសាងចរន្តប្រាក់ពីទ្រព្យសម្បត្តិបានដូចជាផ្ទះឬអគារ apartmentក៏ត្រូវត្បល់តាមចន្លោះគូនមជ្ឈលទាំងអស់ខ្ញុំបង្កើតហ្គេមចរន្តប្រាក់និងនិពន្ធសិភើជាច្រើនក្បាលបានក៏ខ្ញុំត្រូវធ្លាប់ត្បល់តាមចន្លោះគូនមជ្ឈលដូចគ្នាខ្ញុំដួលរលំធុរកិច្ចដំបូងគឺធុរកិច្ចកាបូបស្បែកដាក់លុយសម្រាប់រត់ប្រណាំងក៏ព្រោះតែខ្ញុំប្រងើយកន្តើយនឹងការត្បល់តាមចន្លោះគូនមជ្ឈលខ្ញុំមិនបានចុះបញ្ជីកម្មសិទ្ធិបញ្ញា PID របស់ខ្ញុំបន្ទាប់ពីនោះនៅពេលគូប្រជែងនាំយក ID របស់ខ្ញុំទៅចុះបញ្ជីកម្មសិទ្ធិបញ្ញាខ្ញុំក៏ចាប់ដោយគ្មានវិចារដោយធ្លាក់ចូលទៅក្នុងជ្រលងភ្នំ Gen Canyon ដូច្នោះទោះវាជា ID របស់ខ្ញុំមែនតែពួកគេគឺជាម្ចាស់កម្មសិទ្ធិបញ្ញាដែលមានអំណាចស្របច្បាប់ឬក្នុងន័យមួយទៀតគឺត្រីកោណ BI នៃធុរកិច្ចខ្ញុំមិនល្អឥតខ្ចោះព្រោះខ្វះធាតុផ្សំផ្នែកច្បាប់កូនមួនចោះបំបីសម្បកសុទ្ធខ្ញុំផ្លាស់ប្ដូរមកនៅទីក្រុង Phoenix វិញខ្ញុំចាប់ផ្ដើមធ្វើការរៀបរៀងសៀវភៅឪពុកអ្នកមានបង្រៀនកូននិងហ្គេមចរន្តប្រាក់ខ្ញុំចាប់ផ្ដើមដឹងថាជើងម្ខាងរបស់ខ្ញុំកំពុងឈានទៅនៅក្នុងផ្នែក B ហើយខ្ញុំនិងគីមចាប់ផ្ដើមបង្កើតក្រុមហ៊ុនតាមផ្នត់គំនិតត្រីកោណ BI ខ្ញុំនៅចាំពីអារម្មណ៍នៅថ្ងៃនោះបានច្បាស់ណាស់គឺថ្ងៃដែលមុខទំនិញដំបូងរបស់យើងចេញមុខលើទីផ្សារវាជាថ្ងៃដែលមានពន្លឺចែងចាំងនៅលើផ្ទៃមេឃដ៏ធំទូលាយនេះថ្ងៃទី8សីហាឆ្នាំ1997ផលិតផលដំបូងរបស់ក្រុមហ៊ុនបានបង្ហាញខ្លួនជាផ្លូវការដែលត្រូវនឹងថ្ងៃខួបកំណើតគម្រប់50ឆ្នាំរបស់ខ្ញុំតែម្ដងក្រោយពីសម្ពោធក្រុមហ៊ុន Rich Dad ជាផ្លូវការរួចមកខ្ញុំក៏ជួបនឹងបញ្ហាជាបន្តបន្ទាប់តែជាបញ្ហាដែលយើងមិនអាចផលិតទំនិញបានទាន់តាមការកម្មង់ទំនិញនិងបញ្ហាដែលយើងត្រូវធ្វើដំណើរញឹកញាប់ព្រោះត្រូវបើកទីផ្សារថ្មីបញ្ហាមួយទៀតគឺគ្មានពេលរាប់លុយដែលហូរចូលមកឥតឈប់ឈរទីបំផុតជីវិតខ្ញុំក៏មកដល់ចំណុចផ្លាស់ប្ដូរគឺនៅក្នុងឆ្នាំ2000ជាថ្ងៃដែលកម្មវិធី Talk Show របស់ Oprah WinfreyThe Oprah Winfrey Talk Show តាក់ទងមកខ្ញុំដើម្បីសុំសម្ភាសន៍បន្ទាប់ពីកម្មវិធីនេះចេញផ្សាយជូនទស្សនិកជនទូទាំងពិភពលោករួចមកធុរកិច្ចរបស់ខ្ញុំក៏ទប់លែងឈ្នះខ្ញុំនិងគីមឈានឆ្ពោះទៅដល់ពិភពមនុស្សក្នុងផ្នែក B យ៉ាងពេញលេញដល់ចំណុចនេះខ្ញុំចាប់ផ្ដើមយល់ពីអ្វីដែលឪពុកអ្នកមានតែងប្រដៅថាចូលស្មោះត្រង់ចំពោះខ្លួនឯងកុំឈប់ដើរព្រោះដំណើរការនឹងឆ្លោះបញ្ចាំងពីធាតុពិតចេញមកជួយយល់ដឹងពីត្រីកោណ BI ឲ្យបានជាក់លាក់ចូលប្រើប្រាស់ប្រយោជន៍ពីប្រាក់ទាំង3ប្រភេទប្រាក់បានពីការប្រកួតប្រជែងប្រាក់បានពីការរួមសហការនិងប្រាក់បានពីស្មារតីចូលថ្បល់តាមចន្លោះគូនមជ្ឈលឲ្យបាននោះយើងនឹងក្លាយជាអ្នកមាន
ក្រោយពីការផ្ដល់បទសម្ភាសន៍ដល់កម្មវិធី Talk Show របស់ Oprah Winfrey រួចហើយខ្ញុំមានអារម្មណ៍ថាខ្លួនឯងប្រៀបដូចជាកូនមាន់ដែលចោះបំបែកសម្បកសុទ្ធចេញមកបានសម្រេចដូច្នោះកាលពីមុនដែលគ្មានអ្នកណាស្គាល់ខ្ញុំសោះតែក្រោយពីបទសម្ភាសន៍រួចខ្ញុំក្លាយជាជនល្បីឈ្មោះភ្លាមតែម្ដងដល់ថ្នាក់មានអ្នកចូលមកស្វាគមន៍ខ្ញុំតាមទីសាធារណៈផ្សេងៗព្រមទាំងថាធ្លាប់អានសៀវភៅឪពុកអ្នកមានបង្រៀនកូននិងធ្លាប់លេងហ្គេមចរន្តប្រាក់របស់ខ្ញុំទៀតផងក្នុងឆ្នាំ2002ខ្ញុំមានឱកាសទៅដើរលេងនៅ Stockholm ប្រទេសស៊ុយអែតនៅក្នុងហាងលក់វត្ថុបុរាណមួយម្ចាស់ហាងជាស្ត្រីសក់ពណ៌ទង់ដែងជាអ្នកជំនាញខាងវត្ថុបុរាណចិនបានចូលមកស្វាគមន៍ខ្ញុំព្រមទាំងប្រាប់ថានាងចំណាំខ្ញុំបាននាងរៀបរាប់ថាកាលពីច្រើនខែមុនខ្ញុំទៅលេងប្រទេសចិនក្នុងពេលដែលទូកបណ្ដែតទៅតាមដងទន្លេយ៉ាងស៊ីនោះខ្ញុំក្រឡេកទៅឃើញផ្ទះទូកមានក្រុមគ្រួសារចិនកំពុងនាំគ្នាលេងហ្គេមចរន្តប្រាក់តាមវ៉ាសិនភាសាចិនទៀតផងខ្ញុំមានអារម្មណ៍ថាមានមោទនភាពណាស់ដែលខ្ញុំធ្វើឲ្យសម្រេចគោលដៅបានខ្ញុំធ្លាប់សន្យាចំពោះខ្លួនឯងថានឹងតបស្នងកម្លាំងពលកម្មកុមារក្នុងរោងចក្រនៅរស់ដែលធ្លាប់ធ្វើការឲ្យខ្ញុំដោយបង្រៀនឲ្យពួកគេក្រុមគ្រួសារនិងមិត្តភ័ក្តិរបស់គេឲ្យរៀនសូត្រពីវិធីការឲ្យប្រាក់ធ្វើការជំនួសវិញដើម្បីឲ្យពួកគេមិនចាំបាច់ធ្វើការអស់មួយជីវិតនិងមិនចាំបាច់ពឹងពាក់លើការជួយយកអាសាពីរដ្ឋខែកុម្ភៈឆ្នាំ2004សារព័ត៌មាន New York Times បោះពុម្ពផ្សាយអត្ថបទទាក់ទងនឹងហ្គេមចរន្តប្រាក់និងកិច្ចការរបស់សមាគមរាប់រយដែលបង្កើតឡើងដើម្បីលេងហ្គេមចរន្តប្រាក់នេះពីគ្រប់ជ្រុងក្នុងពិភពលោកគឺសមាគមផ្សេងៗដែលរៀបចំឡើងដើម្បីផ្សព្វផ្សាយចំណេះដឹងខាងហិរញ្ញវត្ថុដូចគ្នានឹងអ្វីដែលឪពុកអ្នកមានបង្រៀនខ្ញុំដែរវាមហាអស្ចារ្យណាស់ដែលសារព័ត៌មានដ៏ល្បីល្បាញដូចជា New York Times សរសេរអំពីហ្គេមចរន្តប្រាក់វាផ្លាស់ប្ដូរជីវិតខ្ញុំម្ដងទៀតដូចគ្នានឹងកម្មវិធីរបស់ Oprah Winfrey ដែរនៅពេលដែលខ្ញុំបានឃើញអត្ថបទដែលពាក់ព័ន្ធនឹងហ្គេមចរន្តប្រាក់នៅក្នុង New York Times ភ្លាមខ្ញុំក៏ដឹងភ្លាមដែរថាបទពិសោធន៍ដែលខ្ញុំបានរៀនយល់ដឹងពីការបង្រៀននៅក្នុងសាលារៀនធុរកិច្ចសម្រាប់ធុរជននិងវិនិយោគិននោះនៅខណៈនេះវាក្លាយមកជាផលិតផលមួយដែលមានឈ្មោះថាហ្គេមចរន្តប្រាក់ហើយវាក៏ទទួលជោគជ័យយ៉ាងខ្ពស់បំផុតដែរហ្គេមចរន្តប្រាក់គឺជាចម្លើយដែលខ្ញុំស្វែងរកមកយូរហើយព្រោះរូបបែបការលេងហ្គេមដូចអ្វីដែលខ្ញុំបង្រៀននៅក្នុងសាលារៀនធុរកិច្ចគ្រប់យ៉ាងតែចំណុចល្អគឺខ្ញុំមិនចាំបាច់បង្រៀនដោយខ្លួនឯងខ្ញុំយកហ្គេមជាយានក្នុងការផ្សព្វផ្សាយចំណេះដឹងឆ្ពោះទៅរកអ្នករៀនបានក្នុងរង្វង់ដ៏ធំទូលាយមួយមកដល់ពេលនេះមនុស្សម្នាពីទូទាំងពិភពលោកអាចរៀនសូត្រពីហិរញ្ញវត្ថុនិងការវិនិយោគទុនបានក្នុងរយៈពេលតែមួយថ្ងៃតាមរយៈហ្គេមចរន្តប្រាក់របស់ខ្ញុំសំឡេងស្វាគមន៍ពីអ្នកលេងហ្គេមភាគច្រើនប្រាប់ថាហ្គេមចរន្តប្រាក់បានផ្លាស់ប្ដូរវិធីគិតនិងទស្សនៈខាងហិរញ្ញវត្ថុដែលកាលពីដើមពួកគេយល់ខុសហើយជារឿងដែលពួកគេមិនយល់មកពេញមួយជីវិតពួកគេមានចិត្តក្លាហានក្នុងការឈានជើងចូលទៅរកពិភពហិរញ្ញវត្ថុនិងការវិនិយោគទុនយ៉ាងមិនដែលធ្លាប់បែបនឹងពីមុនពីដើមគេគិតថាវាជារឿងដែលលំបាកខ្លាំងណាស់ឬស្ទើរតែមិនអាចទៅរួចឡើយពីដើមពួកគេផ្ញើជីវិតខាងហិរញ្ញវត្ថុទៅលើអ្នកផ្សេងដូចជាអ្នកដែលហៅខ្លួនឯងថាជាអ្នកជំនាញការខាងហិរញ្ញវត្ថុតែបែរជាដឹងរឿងហិរញ្ញវត្ថុត្រឹមតែសម្បកក្រៅឬជាអ្នកលក់ផលិតផលខាងហិរញ្ញវត្ថុប៉ុណ្ណោះតែថ្ងៃនេះពួកគេយល់ដឹងនិងត្រៀមលក្ខណៈរួចជាស្រេច
្នុងការទទួលខុសត្រូវរឿងហិរញ្ញវត្ថុរបស់ខ្លួននិងកំណត់អនាគតហិរញ្ញវត្ថុបាននៅខ្លួនឯងលើសអ្វីទាំងអស់ជំនួសឲ្យការដែលខ្ញុំទៅបង្រៀនអ្នកដទៃដោយខ្លួនឯងដែលអាចមានអ្នកចូលរួមដល់ទៅ350អ្នកក្នុងមួយវគ្គហើយក៏ប្រហែលជាប្រមូលប្រាក់បានច្រើនពាន់ដុល្លារនោះតែបើការរៀនសូត្រតាមរយៈហ្គេមចរន្តប្រាក់វិញខ្ញុំអាចបង្រៀនច្រើនសែនអ្នកដំណើរគ្នាបានដែលភាគច្រើនមិនអស់ថ្លៃចាយវាយទៀតផងវាបង្កឲ្យកើតការរៀនយល់ដឹងដោយខ្លួនឯងនិងការរៀនសូត្រតាមរយៈការប្រមូលផ្ដុំគំនិតពីមិត្តភ័ក្តិដែលលេងហ្គេមព្រមគ្នាទៀតផងការបោះពុម្ពផ្សាយអត្ថបទហ្គេមចរន្តប្រាក់នៅក្នុងឆ្នាំ2004វាជួយបញ្ជាក់បន្ថែមឲ្យខ្ញុំរំលឹកទៅពីកំឡុងពេល10ឆ្នាំពីឆ្នាំ1994ដល់ឆ្នាំ2004ដែលទទួលជោគជ័យយ៉ាងខ្ពស់បំផុតតែវាក៏កំពុងតែបញ្ចប់អស់ទៅវិញដែរហើយខ្ញុំក៏នឹងឈានបន្តទៅមុខទៀតដើម្បីរៀនសូត្រពីអ្វីថ្មីថ្មីនិងតបស្នងកាតព្វកិច្ចខាងស្មារតីរបស់ខ្ញុំបន្តចាប់ផ្ដើមចេញដំណើរមុនពេលដែលអ្នកសម្រេចចិត្តសុំឈប់ពីការងារខ្ញុំសូមណែនាំថាចូលធ្វើការស្វែងយល់ពីខ្លឹមសារក្នុងជំពូកនេះឲ្យច្បាស់សិនក្នុងជំពូកនេះខ្ញុំបានរៀបរាប់ថាវិសាលភាពនៃកាតព្វកិច្ចគឺជាអ្នកកំណត់ផលិតផលមិនមែនជារឿងងាយឡើយដែលថាយើងខ្លាចជឿជាអ្នកមានឬអាចតបស្នងតម្រូវការរបស់អតិថិជនបានច្រើនដោយគ្រាន់តែធ្វើការងារធ្ងន់ទាំងថ្ងៃទាំងយប់តែម្យ៉ាងនោះតែអ្វីដែលត្រូវផ្ដោតភាពសំខាន់នោះគឺការរកចម្លើយថាតើត្រូវធ្វើយ៉ាងណាទើបត្បល់ចន្លោះគូតមជ្ឈុលបានម្យ៉ាងទៀតអ្នកត្រូវរំលឹកឡើងវិញជាមុនសិនថាតើអ្នកត្រៀមរួចហើយឬនៅក្នុងការរស់នៅដូចមនុស្សក្នុងផ្នែក A ឬមនុស្សក្នុងផ្នែក B ព្រោះការធ្វើជាមនុស្សនៅក្នុងផ្នែក B បានត្រូវពឹងលើចំណេះដឹងជំនាញក្នុងការសាងត្រីកោណ BI នៃធុរកិច្ចនិងអ្វីដែលសំខាន់អ្នកត្រូវសាងក្រុមការងារដែលមានគុណភាពដែលនឹងជួយឲ្យអ្នកអាចត្បល់តាមចន្លោះគូតមជ្ឈុលបានចុងក្រោយខ្ញុំចង់ឲ្យអ្នកនឹកដល់រូបភាពនៃសភាវៈធុរកិច្ចពពុះសបូក្នុងធុរកិច្ច .com ដោយមូលហេតុដែលអ្នកប្រកបធុរកិច្ច .com ភាគច្រើនបរាជ័យក៏ដោយសារតែពួកគេហក់ពីមនុស្សនៅក្នុងផ្នែក E ទៅធ្វើជាមនុស្សផ្នែក B លឿនជ្រុលពេកដោយគ្រឹះធុរកិច្ចមិនរឹងមាំហើយសភាវៈសេដ្ឋកិច្ចប្រែប្រួលក៏បានដាក់ទោសពួកគេយ៉ាងធ្ងន់ធ្ងរព្រោះពួកគេមិនអត់ធ្មត់ក្នុងការត្បល់ចន្លោះគូតមជ្ឈុលតែផ្ទុយទៅវិញពួកគេជ្រើសយកការដើរកន្លងគូតមជ្ឈុលបើគេចង់ដឹងថាតើពួកគេនោះខ្លាយទៅជាយ៉ាងណាសូមសាឡបងនឹកពីរូបភាពឆ្កែព្រៃវលីអ៊ីខាយូទីដែលអណ្ដែតពេលប៉ោលកណ្ដាលអាកាសដោយគ្មានអ្វីចាំទ្រនៅពីក្រោមគឺតាមរបៀបនឹងឯងការសាងក្រុមឲ្យសម្រេចជោគជ័យធុរកិច្ចអាចសម្រេចជោគជ័យឬបរាជ័យអាស្រ័យលើចរិយាធម៌ការសម្រេចចិត្តនិងការតាំងគោលដៅប៉ុន្តែមនុស្សភាគច្រើនបែរជាផ្ដោតភាពសំខាន់ទៅលើរឿងផ្សេងៗទៀតទៅវិញតាមពិតការរៀនសូត្រត្រឹមតែ3កត្តាផ្សំជាផ្នែកសំខាន់ពិតប្រាកដក៏គ្រប់គ្រាន់ក្នុងការធ្វើឲ្យធុរកិច្ចទទួលបានជោគជ័យទៅហើយប្រការទី1បើអ្នកជ្រើសយកការធ្វើធុរកិច្ចរឿងដំបូងនិងរឿងសំខាន់ដែលអ្នកត្រូវតែធ្វើឲ្យបាននោះគឺលក់ឲ្យបានព្រោះកិច្ចការលក់ស្មើប្រាក់ចំណូលធុរជនភាគច្រើនដែលបណ្ដែតបណ្ដោយការងារលក់អាចមកពីពួកគេមិនដឹងថាត្រូវលក់ដូចម្ដេចមិនចូលចិត្តការងារលក់ឬមួយមានអកតេមិនល្អចំពោះការងារលក់នេះដូច្នេះបើលក់មិនបានហើយតើធុរកិច្ចនឹងមានប្រាក់ចំណូលដូចម្ដេចអ្នកអាចធ្លាប់ឮថាការងារលក់ជាការងារមិនសុភាពនឹងត្រូវតាមស្អិតជាមួយអតិថិជននោះមិនមែនជាការពិតឡើយប្រការបន្ទាប់
បើត្រូវការដកខ្លួនចេញពីពិភពមនុស្សផ្នែកអេសយ៉ាងពិតប្រាកដអ្នកត្រូវសាងធុរកិច្ចឬ network ខាងធុរកិច្ចឲ្យសម្រេចយ៉ាងតិចក៏មួយមុខដោយអ្នកត្រូវមានកម្លាំងស្រូបទាញជំនាញនិងកម្លាំងជំរុញទឹកចិត្តច្រើនគ្រប់គ្រាន់ក្នុងការសាងក្រុមការងារដែលរឹងមាំក្នុងធុរកិច្ចខ្នាតតូចបើគ្រប់គ្នាក្នុងក្រុមហ៊ុនមានឱកាសលក់ក៏ត្រូវតែលក់ឲ្យបានត្រូវចេះលក់មិនមែនគ្រាន់តែធ្វើការតាមទួនាទីរបស់ខ្លួនតែម្យ៉ាងប៉ុណ្ណោះទេប្រការទី3ដើម្បីឲ្យសម្រេចលទ្ធផលបានគឺត្រូវអាស្រ័យសមត្ថភាពក្នុងការផ្សាយបន្តចំណេះដឹងខាងការងារលក់និងការធ្វើការជាក្រុមនិងត្រូវផ្សាយបន្តគន្លឹះល្អៗឆ្ពោះទៅរកជោគជ័យឲ្យអ្នកដទៃដែលនៅក្នុងក្រុមផងដែរមិនមែនត្រូវទទួលជោគជ័យចំពោះនរណាតែម្នាក់នោះទេតែវាជាជោគជ័យសម្រាប់ទាំងអស់គ្នាក្នុងក្រុមវាជាជំនាញសំខាន់ដែលត្រូវបណ្ដុះបណ្ដាលទៅឲ្យគ្រប់គ្នាព្រោះវាកំណត់ការរីកលូតលាស់នៃធុរកិច្ចមានកម្រៃឬខាតទុនឬធុរកិច្ចរស់នៅបានយូរអង្វែងឬមិនបានជារឿងគួរឲ្យសោកសៅណាស់ដែលម្ចាស់ធុរកិច្ចភាគច្រើនមិនដែលនឹកដល់ភាពសំខាន់របស់វាឡើយហើយអ្វីដែលខ្លាំងជាងនោះទៅទៀតគឺយើងត្រូវបានបណ្ដុះបណ្ដាលមកថាការងារលក់គឺជាការងារដែលមិនសូវមានកិត្តិយសតែគ្រប់គ្នាត្រូវបានបង្រៀនមកដូចគ្នាថាបើចង់ធ្វើអ្វីឲ្យបានជោគជ័យយើងត្រូវចាប់ផ្ដើមធ្វើដោយខ្លួនឯងដូច្នេះដើម្បីទទួលបានជោគជ័យក្នុងការងារលក់ក៏ដូចគ្នាអ្នកត្រូវតែចាប់ផ្ដើមធ្វើនៅក្នុងពិភពការពិតយើងជឿអ្នកដតីមិនបានទេតែគួរតែសាកល្បងបើកចិត្តរៀនសូត្រពីការងារលក់ដោយខ្លួនឯងរួចហើយចាំសម្រេចថាតើវាទៅជាដូចម្តេចខ្លះតួនាទីដំបូងដែលគ្រប់គ្នាត្រូវទទួលខុសត្រូវក្នុងធុរកិច្ចគឺការបង្កើនប្រាក់ចំណូលដោយព្យាយាមតបស្នងតម្រូវការរបស់អតិថិជនតាមគោលការណ៍កិត្តិយស Code of Honor របស់ធុរកិច្ចគោលការណ៍ឬមាគ៌ារបស់ក្រុមហ៊ុនប្រកបដោយច្បាប់ទម្លាប់ជាច្រើនចំណុចដែលវាធ្វើឲ្យបុគ្គលិកគ្រប់គ្នាទទួលបានជោគជ័យរួមគ្នាទាំងក្រុមវាមិនមែនត្រឹមតែការបង្កើតប្រាក់ចំណូលនិងការងារលក់ប៉ុណ្ណោះទេតែជាការធ្វើឲ្យគ្រប់គ្នាក្នុងក្រុមស្រែកឃ្លានការរៀនសូត្រកំណត់តួនាទីការទទួលខុសត្រូវបង្កើនប្រសិទ្ធភាពនៃការធ្វើការងារតម្រេតតម្រង់ទិសដៅនិងបណ្ដោះតម្លៃនិយមក្នុងការទទួលយកទស្សនៈផ្សេងៗរបស់គ្រប់គ្នាឲ្យដំណើរការទៅក្នុងទិសតែមួយគ្រប់គ្នាមានសិទ្ធិក្នុងការទទួលជោគជ័យតាមលំនាំដែលពួកគេចង់ដោយតួនាទីចម្បងក្នុងឋានៈជាម្ចាស់ធុរកិច្ចពុំមែនត្រឹមតែសាងបរិយាកាសនៃការរៀនសូត្រប៉ុណ្ណោះទេតែត្រូវសាងបរិស្ថានដែលផ្ដល់អំណោយផលឲ្យគ្រប់គ្នាទទួលជោគជ័យពិតប្រាកដសាងបរិយាកាសលើកកម្លាំងចិត្តគ្រប់គ្នាក្នុងស្ថាប័នដែលពុះពៀព្យាយាមដែលវានឹងក្លាយជាតួកំណត់លទ្ធផលដែលនឹងកើតឡើងដែលធ្វើឲ្យគ្រប់គ្នាក្រុមការងារអតិថិជននិងធុរកិច្ចទទួលបានជោគជ័យធំធេងនិងស្ថិតស្ថេរយូរអង្វែង Blessinger ម្ចាស់ស្នាដៃនិពន្ធសិភៅឈុតទីប្រឹក្សាឪពុកអ្នកមានគឺទីប្រឹក្សាទី2ពូជអ្នកលក់ Seldog និងទីប្រឹក្សាទី3សាងក្រុមឲ្យឈ្នះ Team Good of Honor ជ្រើសរើសទម្រង់នៃការរៀបចំមុខរបរឲ្យបានត្រឹមត្រូវការជ្រើសរើសទម្រង់នៃការរៀបចំមុខរបរឲ្យបានត្រឹមត្រូវគឺជារឿងសំខាន់ណាស់ក្នុងការធ្វើធុរកិច្ចគឺស្មើនឹងជ្រើសរើសភាគហ៊ុនខាងធុរកិច្ចដែលល្អឬមិនល្អដូច្នោះដែរបើអ្នកសម្រេចធ្វើធុរកិច្ចជាមួយភាគហ៊ុនដែលមិនល្អនោះមានន័យថាធុរកិច្ចរបស់អ្នកនឹងស្លាប់តាំងពីមិនទាន់បានចាប់ផ្ដើមឡើយភាគហ៊ុនដែលមិនល្អឧទាហរណ៍ដូចជាភាគហ៊ុនដែលចាយវាយខ្ជះខ្ជាយភាគហ៊ុនដែលមិនបង្កើតគុណតម្លៃឲ្យធុរកិច្ចភ
ភាគហ៊ុនដែលចាំតែញុះញង់បំបែកបំបាក់ក្នុងស្ថាប័នឬភាគហ៊ុនដែលចាំតែរារាំងការឈានទៅមុខលើគ្រប់រឿងនៃធុរកិច្ចដោយភាគហ៊ុនមិនល្អនេះអាចធ្វើឲ្យអ្នកត្រូវចំណាយកម្លាំងឥតប្រយោជន៍និងអស់សង្ឃឹមជាមួយការធ្វើធុរកិច្ចទាំងមូលក៏ថាបានលើសពីនេះការជ្រើសរើសយកគន្លងផ្នែកច្បាប់លើមុខរបរខុសក៏អាចនាំទៅរកហានិភ័យដូចគ្នាកំឡុងពេលចាប់ផ្ដើមការបិទចន្លោះប្រហោងខាងផ្នែកច្បាប់និងការនឹកដល់ការការពារទ្រព្យសម្បត្តិរបស់ក្រុមហ៊ុនគឺជារឿងសំខាន់តែអ្នកក៏ត្រូវដឹងជាមុនដែរថាតើនឹងត្រូវរៀបចំជាមុខរបរក្នុងទម្រង់ណាជាទម្រង់មានម្ចាស់តែម្នាក់ឬមុខរបរដែលជាហាងភាគហ៊ុនសាមញ្ញវាស្ថិតនៅលើថាតើទម្រង់ណាផ្ដល់ប្រយោជន៍ដល់មុខរបរអ្នកច្រើនជាងការរៀបចំមុខរបរខុសប្រភេទអាចនឹងបង្កឲ្យកើតកំហុសឆ្គងក្នុងផ្នែកការពារមុខរបរពីប្រការច្បាប់បានឬបើវាបែរជាអាក្រក់វិញការប្រងើយកន្តើយក្នុងការនឹកដល់ប្រការច្បាប់នោះអាចធ្វើឲ្យធុរកិច្ចនិងរូបអ្នកត្រូវរលំរលាយអស់តែម្ដងក៏ថាបានជាប្រក្រតីអ្នកកើតទុកមិនសុខចិត្តនឹងមេធាវីខាងគូករណីច្រើនតែចូលចិត្តប្តឹងផ្ដល់ចំពោះមុខរបរដែលមានម្ចាស់តែម្នាក់ឬមុខរបរដែលជាហាងភាគហ៊ុនសាមញ្ញព្រោះអាចនឹងរឹបអូសទ្រព្យសម្បត្តិក្នុងផ្នែកដែលជារបស់ធុរកិច្ចនិងទ្រព្យសម្បត្តិតខ្លួនបានផងដែរក្នុងន័យមួយទៀតគឺទ្រព្យសម្បត្តិដែលអ្នកមានទាំងអស់មិនថាជារបស់មុខរបរឬធុរកិច្ចផ្ទាល់ខ្លួននោះឡើយវានឹងស្ថិតនៅក្នុងការគ្រប់គ្រងរបស់ប្រការច្បាប់ទាំងអស់ការជ្រើសរើសទម្រង់រៀបចំមុខរបរដែលល្អដូចជា C Corporation, S Corporation, LLC ឬហាងភាគហ៊ុនមានកម្រិតនោះទម្រង់ការរៀបចំតាមបែបផ្សេងៗនិងមានប្រការច្បាប់ការការពារទ្រព្យសម្បត្តិដល់មុខរបរខុសពីគ្នាសូមចងចាំថាភាគហ៊ុនធុរកិច្ចដែលល្អនឹងការរៀបចំមុខរបរដែលត្រឹមត្រូវនឹងជួយឲ្យធុរកិច្ចរបស់អ្នកមានសុវត្ថិភាពពីប្រការច្បាប់និងរីកចម្រើនយ៉ាងស្ថិតស្ថេរបានក្នុងពេលអនាគត Garrett Sutton ម្ចាស់ស្នាដៃនិពន្ធសិភើឈុតទីប្រឹក្សាឪពុកអ្នកមានភាគទី5សរសេរផែនការធុរកិច្ចឲ្យខ្លាយជាអ្នកមានWriting Winning Business Plan នឹងទីប្រឹក្សាពុកអ្នកមានទី1ទីប្រឹក្សាអ្នកពុកអ្នកមានបង្រៀនដោះបំណុល The ABC of Getting Out of Debt Buying and Selling a Business Start Your Own Corporation សូមរងចាំសំដាប់ជំពូកទី8ជាបន្តទៀតសូមអរគុណ